ันก็ใครหมู่นาครีเปลี่ยนสามบุญกันคุณวันก็ใครหมู่นาคุณตื่นใหม่ฉันแห่งបឋមសូមរតនានិមន្តនិងអញ្ជើញញាតិញោមបងប្អូនគ្រប់រូបទាំងអស់ទៅនមស្ការប្រតនត្រ័យជាខាងដើមជាមួយនឹងខ្ញុំកណ្ដាលអាត្មាភាពទាំងពីរព្រះអង្គទៅដោយតទៅនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធេសនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធេសនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធេសរិគិរិយានមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដមានព្រះភាអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដឹងនៅញាយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយពុទ្ធិហង្សសរណង្គាយឆាមិធម្មំសរណង្គាយឆាមិសង្ឃំសរណង្គាយជាឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹងណាទៀនសូមនមស្ការចំពោះព្រះរតនៈទាំង3
្រពុទ្ធពធព្រះសង្ឃនិងសូមនមស្ការចំពោះព្រះករុណាគ្រប់អង្គដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងសូមធ្វើសេចក្តីរាប់អានគុណចាស់សង្ឃបណ្ឌិតោដោយសេចក្តីរាប់អានចម្រើនពរញាតិញោមគ្រប់រូបទាំងអស់បើដែលកំពុងតាមដានអទេសនាការផ្សាយបន្តផ្ទាល់នៅក្នុងរាត្រីនេះដែលផ្សាយចេញពីវត្តអារាមមានជ័យក្រុងបូលីងគ្រីនរដ្ឋខេនតាគីសហរដ្ឋអាមេរិកដោយសេចក្តីរាប់អានទាំងនៅក្នុងទឹកដីសហរដ្ឋអាមេរិកទាំងនៅតាមបណ្ដាប្រទេសដទៃទៀតដែលទស្សនាតាម Facebook ទៅឃើញឬក៏នឹងទស្សនាពេលខាងក្រោយបន្ទាប់ពីផ្សាយរួចបងហើយចម្រើនពរញោមសំឡេងឮល្អទេបងណាណាព្រោះភ្លៀងនៅខាងក្រៅក៏ស្រូបចូលដែរបងណាដល់ហើយបាទសំឡេងល្អលើកមេដៃឲ្យច្រើនបន្តិចមើលណាដាក់ទាំងគូតឬថាស្វីតអីចឹងទៅណាសំឡេងឲ្យល្អដាក់មុខកញ្ញូវទេហ្នឹងហើយសំឡេងមិនល្អទេធ្វើមុខជូជូឲ្យផងបើណាប្រសសំឡេងហ្នឹងគឺមិននិយាយកັບញាតិប៉ុណ្ណឹងក៏ឮដែរណាយើងអត់បាក់អីប្រឹងស្រែកនេះសំឡេងលើកនេះណាលឺក្រាក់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 ហ្នឹងចូលហើយភ្លៀងធ្លាក់លើដំបូលឬសូបែបបែបហ្នឹងក៏ចូលដែរបងណាអត់ឃើញមានញោមឆ្លើយញោមមាន3នាក់ហ្នឹងណាកូនចាស់មួយកណាមួយអូញោម4រងធីតា4ហ្មងណាសមាសការកូនចាស់សង្ឃសង្ឃនេតោណាហ៊ួនតិតកណាកូនចាស់ដែលអំដឹងនៅខ្មែរនៅណាទេបងណាកណាសូមមាសការកូនចាស់នៅក្នុងថ្ងៃនេះដែរខ្ញុំកណាថ្មភាពមិនបាននាំញាតិញោមបងប្អូនប្រុសស្រីធ្វើសមាធិទេបងណាណាយើងចាំទៅថ្ងៃបន្ទាប់ទៀតណាហើយថ្ងៃនេះគឺជាថ្ងៃអាទិត្យថ្ងៃអាទិត្យ10រោចខែផល្គុនឆ្នាំរកានៅពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី11ខែមីនាឆ្នាំ2018ណាហើយថ្ងៃនេះដែរក៏ជាថ្ងៃដែលនៅក្រុង Bowling Green សហរដ្ឋអាមេរិកនេះបដូរម៉ោងណាបានន័យថាយើងបថយម៉ោងណាបថយមកមួយម៉ោងថយអីប្រឡើងកម្លាំងណាតម្លើងរដងយើងស្មានណាទឹមតម៉ោង7 6ជាងណាបានន័យថាបើគិតទៅពាក់កដាលម្នាក់នៅស្រុកខ្មែរណាបើថាយើង7យប់នេះគឺនៅស្រុកខ្មែរហ្នឹងគឺ7ព្រឹកណាអញ្ចឹងគឺអាចតាក់តងគ្នាបានណាហើយអាកាសធាតុនៅរាត្រីនេះ
តាមការមើលឧតុនិយមទៅគឺពេលម៉ោង8ម៉ោង9នេះគឺចាប់ផ្ដើមមានស្នូធ្លាក់ប៉ុណ្ណាហើយគេព្យាករថា 100% 100%ញាតិញោមបើស្រុកនេះតាដាក់ថា 100% គឺប្រកាសជាធ្លាក់មកហើយណាធ្លាក់ស្នូមិនដឹងជាប្រហែលម៉ោងធ្លាក់ដល់ភ្លឺមិនដឹងគុណណាអត់ស្អាតធ្លាក់ដល់ភ្លឺហ្នឹងមិនទៅណារួចទេតែដូចអត់ឃើញមានគេប្រកាសអាសន្នអីទេប្រហែលជាមិនច្រើនអីណាស់ណាទេណាណាទៀនណាអរគុណណានមស្ការគុណចាស់ណាដល់ភ្លឺដល់ម៉ោង5ព្រឹកណាទៀនណាសំឡេងច្បាស់ល្អទេគុណចាស់អាចទទួលយកបានទេណាណាហើយថ្ងៃនេះដែរនៅវត្តអារាមមានជ័យហ្នឹងក៏បានធ្វើនៅបុណ្យផ្កាប្រាក់រយៈពេល2ថ្ងៃណាបានន័យថាមួយថ្ងៃកន្លះណាគឺថ្ងៃសៅរ៍យើងសូត្រមន្តពេលល្ងាចហ្នឹងទេសនាហើយពេលថ្ងៃអាទិត្យហ្នឹងគឺធ្វើពេញមកព្រឹករហូតដល់ថ្ងៃត្រង់បានចប់សពគ្រប់ដោយបរិបូរហើយក៏មានញាតិញោមអញ្ជើញបានមកសំគូណាគេណាអស្រុកខ្មែរក្ដៅគុណចាស់មានទេរៈមកថានៅខ្មែរយើងកំពុងតែក្ដៅណាដាក់ម៉ាស៊ីនត្រជាក់ណាអត់ម៉ាស៊ីនត្រជាក់ទឹកកកគេជាឆ្នៃយ៉ាងហៅយ៉ាងហៅដាក់ទឹកកកណាឥឡូវយើងសម្បូរដែរហើយទឹកកកនៅស្រុកស្រែក៏មានដែរប៉ុន្តែអត់ល្អដែរពេលសំខាន់គឺពេលរដូវវស្សាហ្នឹងគូគូគិតគូដាំដើមឈើតាមផ្ទះជុំវិញផ្ទះអីហ្នឹងទៅឲ្យមានដើមឈើហូបផ្លែដើមឈើផ្កាឈើដើមឈើហូបផ្លែផ្លែដែលយើងអាចបរិភោគបានដើមស្វាយដើមដូងដើមខ្នុរអីនាំនៅដីភូមិដីផ្ទះហ្នឹងទៅហើយដល់ពេលយើងក្តៅទៅវាបានដើមឈើដើមអីហ្នឹងវាជួយផ្ដល់នៅខ្យល់អុកស៊ីសែនខ្យល់ស្រស់ស្រស់ហើយវាជួយស្រូបនឹងភាពកខ្វក់នៃធម្មជាតិឬក៏កខ្វក់ដែលយើងប្រើប្រាស់ដូចម៉ូតូឡានអីជាដើមហ្នឹងបានណាហើយមិនទាន់ចូលទៅដល់ការបរិយាយនៅព្រះធម៌ទេគុណចាស់ញាតិញោមក៏ទុកឱកាសនេះប្រគេនទៅគុណចាស់សង្ឃៈបណ្ឌិតោដើម្បីអាននៅនាមសប្បុរសជនដែលបានចូលរួមក្នុងការធ្វើបុណ្យផ្កាប្រាក់នៅវត្តអារាមមានជ័យនៅក្នុងថ្ងៃនេះដែលប្រកបទៅដោយភាពរីករាយណាស្រស់ស្រាយណាញាតិញោមទាំងចាស់ទាំងក្មេងតណាអញ្ចឹងសូមរិទ្ធនិមន្តគុណចាស់ណាណាអរប្រគុណច្រើនចំពោះបងគ្រូហើយសូមឱកាសពីកណាចិញ្ចឹមបងញាតិញោមពុទ្ធបរិស័ទដើម្បីនឹងបានអាននៅនាមសប្បុរសជនបានចូលរួមក្នុងពិធីបុណ្យការប្រាក់
សាមគ្គីទ្រទ្រង់វត្តអារាមមានជ័យស្ថិតនៅក្នុងទីក្រុង Bowling Green រដ្ឋ Kentucky នៅណាហើយញាតិញោមពុទ្ធបរិស័ទដែលបានចូលរួមបច្ច័យសម្រាប់បុណ្យការប្រាក់នោះគឺទី1នោះគឺមានលោកហ៊ួនអ្នកស្រីធីតាព្រមទាំងបុត្រ100ដុល្លារលោកអុកជាអ្នកស្រីសុភាព្រមទាំងបុត្រ100ដុល្លារគីមមាននិងអ្នកស្រីសាន់នីព្រមទាំងបុត្រ50ដុល្លារអូបាសិកាលីនៅខាង Nashville គាត់បានចូលរួមបច្ច័យ200ដុល្លារពុទ្ធបរិស័ទវត្តធម្មរតនរៀងសីទីក្រុង Memphis រដ្ឋ Tennessee តាមរយៈលោកអូធម្មរតនោឡាច់ធួជាដើមបានចូលរួមជាបច្ច័យនេះសម្រួលចំនួន485ដុល្លារសម្រាប់មុនការហើយមានញោមស្រីបាសិកាគុយកុសមាព្រមទាំងកូនចៅរបស់គាត់នៅភ្នំពេញនោះចូលបច្ច័យបានចូលរួមបុណ្យផ្កាប្រាក់នៅបច្ច័យចំនួន50ដុល្លារហើយចំពោះញោមបាសិកា H1 និងកូនចៅខាង Nashville 100ដុល្លារបាសិកាទុំសុវណ្ណាព្រមទាំងកូនចៅ20ដុល្លារអ្នកស្រីស៊ីណាតព្រមទាំងកូន20ដុល្លារបាសិកាញឹបសួនព្រមទាំងកូន20ដុល្លារលោកម្ចាស់តាសឺតខាងវត្តសកការាមខាង Green Green នេះដែរបងមានសទ្ធាចូលរួមបច្ច័យ20ដុល្លារបាសិកាណាប៊ីហើយយាយម៉ា10ដុល្លារបាសិកាស្រីនិតព្រមទាំងកូន30ដុល្លារហើយផ្កាមកដើមទៀតខាងយំបាសិកាហេង4ព្រមទាំងកូនចៅ100ដុល្លារបាសិកាហុចព្រមទាំងកូនចៅនៅចរចា50ដុល្លារបាសិកាញឹបសួននឹងកូនចៅ20ដុល្លារបាសិកាសនិត5ដុល្លារនេះក៏ចូលរួមចំណែកជាមួយនឹងផ្កា4អ្នកបងស្រីគំជាតិហៅថាគឹមបលីក្រុមកូនក្រុមគូសាបពត100ដុល្លារបងស្រីធីតា50ដុល្លារបាសិកាកៅឈុននិងកែឈុននិងបាសិកាសុតបាសក់កៅឈុនតៅទញោនិងជ័យសុតនឹងចំនួន100ដុល្លារតាអ៊ូជ័យសមិន100ដុល្លារលោកតាសយសរ៉ាត់លោកតានៅខាងវិជិតាអពុករបស់ញោមបាសិកាសយសុផារីណាក៏បានចូលរួមបច្ច័យ50ដុល្លារហើយជូនពរតាបានសັບជាសះស្បើយនៅជំងឺហើយបាសិកាសយសុផារីណាព្រមទាំងកូនចៅអត់តន់មានចៅ50ដុល្លារលោកវរៈនិងស្រីសរិនសូ50ដុល្លារលោកធ្លីអូន50ដុល្លារអូតាសោមយាយជ្រេះ25ដុល្លារយាយយឿម20ដុល្លារញោមចាអែមបងញោមចាធំវត្តនៅ Nashville រួមទាំងក្រុមគូសានឹងបានចូលរួមបច្ច័យបុណ្យការនឹងចំនួន50ដុល្លារបងអរគុណច្រើនចំពោះញោមចាគាត់បានជួយមកខ្លួនឯងបងហើយណាជួយមកម្ដងអ្នកលោកយាយបាសិកាងាហ៊ុយព្រមទាំងកូនចៅ100ដុល្លារលោកនុតរឿនអនុប្រធានវត្តយើង20ដុល្លារម៉ែអដាទាំងញោមទៅឈ្មោះអីនេះញាតិញោមក៏ដាក់តែអញ្ចឹង15ដុល្លារហើយអ្នកស្រីតាសុខុមនិងលោកប៉ាងសុភ័ណ្ឌ80ដុល្លារហើយខាងញោមម្ចាវិញគឺមានញោមឈ្មោះអ៊ូសូព្រមទាំងក្រុមគ្រួសារ150ដុល្លារកញ្ញាវិគី20ដុល្លារអ្នកស្រីមង្គលផល្លា20ដុល្លារលោក
Stephen Stephen ងុកនភរិយា20ដុល្លារអ្នកស្រីកៅកញ្ញា60ដុល្លារអាចារ្យលោកអាចារ្យផុនយុននិងអ្នកស្រីស៊ុនយុនព្រមទាំងកូនចៅនឹង100ដុល្លារលោកថាច់សេននិងភរិយា20ដុល្លារលោកស៊ីណាតអ្នកស្រីគុនធី40ដុល្លារលោកឈូកសរិទ្ធនិងក្រុមគ្រួសារ40ដុល្លារអ្នកស្រីប្រអាន40ដុល្លារអ្នកស្រីឈុនពៅ30ដុល្លារជួយខ្ញុំមើលសូនិងអ្នកស្រីគីឈុយព្រមទាំងកូនចៅបានចូលរួមបច្ច័យនឹង100ដុល្លារតែពីចុងក្រោយគាត់ថែម100ដុល្លារពីលើទៀតអ្នកខ្ញុំគឹមជាព្រមទាំងក្រុមគ្រួសារនឹង50ដុល្លារហើយបានសិកាហេងលៀបព្រមទាំងកូនចៅគាត់នៅណាបងគ្រូនៅលីវៀលហេងលៀបគឺណានៅលូវៀលគាត់នៅលូវៀលគាត់មកក្រោយគេនឹងបានចូលរួមបច្ច័យចំនួន350ដុល្លារសម្រាប់បុណ្យការលោកមីកើ20ដុល្លារហើយខ្ញុំស្រីរិទ្ធរឿន20ដុល្លារហើយមានក្រុមគ្រួសារជនជាតិអាមេរិកនេះអ្នកគាត់ឈ្មោះថា Michelle និងអ្នកស្រី Teresa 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 ណាបានចូលរួមបច្ច័យនឹង50ដុល្លារព្រោះនេះញាតិខ្ញុំពុទ្ធបរិស័ទដែលបានមានសទ្ធាចូលរួមជួយមកផ្ទាល់ក្តីមិនបានជួយមកក្តីបានចូលរួមជាបច្ច័យសម្រាប់ទ្រទ្រង់វត្តអារាមមានជ័យប៉ុណ្ណាហើយសូមប្រគេនបុណ្យនិងជូនបុណ្យកុសលគ្រប់បែបយ៉ាងទាំងអស់ដល់កណ្ដាជាម្ចាស់ញាតិញោមពុទ្ធបរិស័ទដែលមានសទ្ធាចូលរួមក្នុងការទ្រទ្រង់សម្រាប់វត្តអរិមានជ័យដែលបានប្រារព្ធធ្វើដល់បុណ្យផ្កាប្រាក់នៅក្នុងថ្ងៃទី10 11ខែមីនានេះបានបញ្ចប់ទៅក្រោមបរិយាកាសដ៏រីករាយនៅក្នុងបុណ្យកុសលជូនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ជួបប្រសពតែសេចក្តីសុខគ្រប់យ៉ាងនិងសូមឲ្យបានជាបច្ច័យរួចចាក់ពុទ្ធទុកទាំងពួងកុំឲ្យអខានឡើយប៉ុណ្ណោះសូមអនុមោទនាសាធុសាធុគណៈទានសូមអរគុណគុណចាស់ណាដែលបានបរិយាយរៀបរាប់នៅនាមសប្បុរសជនដែលបានចូលរួមនៅក្នុងពិធីបុណ្យផ្កាប្រាក់សាមគ្គីទ្រោត្រង់វត្តរាមមានជ័យនៅក្នុងថ្ងៃនេះណាសូមចម្រើនពរនឹងប្រកេនកណ្ដាគ្រប់ព្រះអង្គញាតិញោមគ្រប់រូបកម្លាំងសាមគ្គីទោះបីជានៅទីណាកន្លែងណាក្ដីក៏តែងនាំមកនៅភាពជោគជ័យធ្វើឲ្យបានសម្រេចនៅរាល់កិច្ចការងារសពបែបយ៉ាងទាំងអស់ណាគឺកម្លាំងសាមគ្គីនេះគឺយើងរាប់ចាប់ផ្ដើមតាំងពីខ្លួនយើងម្នាក់ណាត្រូវចេះសាមគ្គីក្នុងសរីរាង្គកាយនៃខ្លួនយើងទាំងមូលនឹងដែរណាបើសិនបើយើងគិតនិយាយពីរឿងនៅខ្មែរយើងមានរឿងមួយដៃជើងចណានក្រពះហ្នឹងគុំចាស់អានឹងដោយសារអីដោយសារមើលឃើញថាក្រពះហ្នឹងជាជាប្រៀបធៀបណាថាក្រពះហ្នឹងអត់មានធ្វើសកម្មភាពអីទេបែរថាចាំតែទទួលផលអញ្ចឹងទៅអាដៃហ្នឹងក៏ចណែនអាមាត់ហ្នឹងក៏ចណែនគេថាអាដៃគឺធ្វើការហ្នឹងវាចាប់នេះចាប់នោះអារបស់ល្អក៏ចាប់អារបស់មិនល្អក៏ចាប់ហើយជើងហ្នឹងគេថាមកមានញឹកជាងគេដើរទៅណេះទៅនោះមិនចេះចប់មិនចេះហើយ
ណាហើយដល់ពេលមាត់ហ្នឹងគឺថាទំពាទទួលអាហារនិយាយណាទៅជាស្ដាប់ភ្នែកហ្នឹងក៏គេសម្លឹងមើលណាហើយដល់ពេលដល់ឡែកហ្នឹងគឺឃើញតែក្រពះនេះនៅស្ងៀមហើយចាំតែទទួលផលហើយអញ្ចឹងទៅក៏នាំគ្នាដាក់ផែនការថានឹងធ្វើបាបក្រពះនឹងមើលឲ្យវាណានៃម្ដងមើលឯប្រកែទទួលផលណាហើយអញ្ចឹងទៅក៏ដៃនឹងក៏គេលេងធ្វើការជើងនឹងក៏គេលេងដើរលេងធ្វើសកម្មភាពណាមាត់នឹងក៏លេងនិយាយលេងទំពាអាហារចូលណានៅតែចំោះមួយនេះណាហ្នឹងហើយទៅជីកហ្នឹងក៏ខឹងដែរដល់ពេលអត់ទៅបើយើងគិតមើលទៅមានអីតែអត់ទៅមិនងប់អីក្ពះហ្នឹងអាដៃហ្នឹងក៏លេងលើកកើតអាជើងហ្នឹងក៏លេងដើរកើតចាប់ផ្ដើមឃើញអំពីផលអំពីគុណប្រយោជន៍នៃក្ពះហ្នឹងគឺកម្លាំងសាមគ្គីបានន័យថាក្ពះដៃជើងមកទូខ្លួនហ្នឹងគឺត្រូវមានសាមគ្គីប្រសិនបើតួណានីមួយនៃអវយវៈយើងនឹងវាមានបញ្ហាអញ្ចឹងវាមានទំនាក់ទំនងគ្នាធ្វើឲ្យប៉ះពាល់ទៅដល់ចំណុចផ្សេងផ្សេងទៀតយ៉ាងច្រើនដូចជាគ្រឿងម៉ាស៊ីនឡានអញ្ចឹងដែរគ្រឿងម៉ាស៊ីនឡានម៉ូតូឬក៏យន្តហោះអីជាដើមហ្នឹងគឺថាវាមានទំនាក់ទំនងគ្នាជាប្រព័ន្ធណាជាប្រព័ន្ធណាបើចំណុចណាមួយមានបញ្ហាដែលមិនល្អអញ្ចឹងវានឹងជះឥទ្ធិពលធ្វើឲ្យប៉ះពាល់ទៅដល់តួដតីទៀតគ្រឿងដតីទៀតណាយ៉ាងណាក៏ដូចគ្នាដែរកម្លាំងសាមគ្គីនៅក្នុងតំបន់មួយកន្លែងមួយក្រុមគ្រួសារមួយគឺមានឥទ្ធិពលខ្លាំងណាស់បើយើង មិនបានរួបរวมសាមគ្គីអាបងឯងប្អូនឯងសាច់ញាតិខ្លួនឯងក៏មើលមុខគ្នាអត់ត្រូវរឿងអីដែលធ្វើឲ្យរីកចម្រើននៅក្នុងក្រុមគ្រួសារនិងជីវភាពរស់នៅជាប្រចាំថ្ងៃវាអត់ទេអញ្ចឹងគឺមានតែធម៌សាមគ្គីនឹងឯងជាមធ្យោបាយជាហេតុនាំមកនៅសេចក្តីសុខណាសុខនេះមិនមែនសុខតែម្នាក់ឯងទេគឺសុខរួមនៅក្នុងសហគមន៍នៅក្នុងតំបន់នៅក្នុងជីវិតរស់នៅហ្នឹងទូទៅអញ្ចឹងហើយបានជានៅក្នុងពិភពលោកហ្នឹងគឺគេមានកម្មវិធីមួយដែលហៅថាស្វែងរកសន្តិភាពឬក៏ប្រកាសនៅសន្តិភាពមានរឿងជាគតិមួយដែរនៅក្នុងសិភៅមួយជំហានម្ដងរបស់សម្ដេចព្រះមហាកុសលនន្ទហ្នឹងព្រះអង្គលើកឡើងពីរឿងការកសាងសន្តិភាពណានិយាយពីរឿងបែបគតិក្នុងការពិចារណាហ្នឹងហ្នឹងក៏តកតងរឿងសាមគ្គីដែរណាតកតងរឿងភាពស្ងប់ស្ងាត់ណាអ្នកដែលមានការអប់រំទូនមាននៅកាយវាចាចិត្តបានល្អទៅជាគំរូដ៏ល្អណាទោះបីមានរឿងអីកើតឡើងមិនមានការភ្ញាក់ផ្អើលអីទេ
រឿងហ្នឹងគឺការជ្រើសរើសថ្នាក់ដឹកនាំសម្រាប់គ្រប់គ្រងចក្រវាលណាចក្រវាលហ្នឹងគឺមានទេវតាឈរឈ្មោះនឹងច្រើនណាមានអគីទេវបុត្រមានព្រះភិរុណមានកន្ធពមានទេពអប្សរខាងរបាំហើយមានហើយសន្តិសេសន្តិទេវបុត្រនឹងដែរណាបើនិយាយពីអគីទេវបុត្រគេថាបេក្ខភាពអគីហ្នឹងគឺណាគេប្រកាសសួរថាមើលអ្នកណាដែលមានអតិពលមានអនុភាពដែលអាចគ្រប់គ្រងចក្រវាលនឹងបានណាហើយអញ្ចឹងទៅអគីហ្នឹងគេឈរឈ្មោះមុនគេណាក្រោកណាឡើងបន្លឺសំឡេងថាខ្ញុំអគីទេវបុត្រខ្ញុំមានអតិពលមានអំណាចអាចធ្វើឲ្យពិភពលោកនឹងឆេះបានណាប្រសិនបើអ្នកទាំងអស់គ្នាមិនបោះឆ្នោតឲ្យខ្ញុំទេខ្ញុំនឹងធ្វើឲ្យអ្នកទាំងអស់គ្នានឹងឆេះអន្តរាយណាហើយដល់ពេលគ្រាន់តែប៉ុណ្ណឹងក៏បញ្ចេញអតិពលណាអាគីនោះជះទៅលើផែនដីឆេះណាឆេះដីហើយដល់ពេលបេក្ខភាពមួយទៀតគឺខាងព្រះភិរុណនិយាយថាត្រមអាគីមានអីអស្ចារ្យណែខ្ញុំនេះក៏មានអតិពលអាចបង្ក្រាបអាគីបានដែរហ្នឹងហើយអ្នកទាំងឡាយនឹងបោះឆ្នោតឲ្យខ្ញុំណាណែគ្រាន់តែថាផុតពីមាត់ហ្នឹងគឺបញ្ចេញអតិពលភ្លៀងឡើងទៅកើតទឹកចំនួនហើយដល់ពេលអាមនុស្សហើយនឹងសត្វហ្នឹងវាត្រូវរងទុក្ខលំបាកទៀតណែអាភ្លើងឆេះម្ដងហើយដល់ពេលនេះទឹកចំនួនហ្នឹងម្ដងទៀតណែទឹកចំនួននេះលិចដូចនៅអាមេរិកយើងប្រហែលថ្ងៃហ្នឹងមានខ្យល់ព្យុះឲ្យភ្លៀងទឹកចំនួនណានៅម្ដុំណែណាទេលូវីលហ្នឹងឯងអិនឌីយ៉ាណាហ្នឹងនៅក្បែរហ្នឹងអ្នកឃើញលិចណាលិចទឹកដោយសារទឹកចំនួនទឹកទន្លេទឹកទន្លេហ្នឹងគឺធំទឹកទន្លេហ្នឹងឆ្លងកាត់ប្រមាណរដ្ឋអញ្ចឹងអាគីហ្នឹងគឺបញ្ចេញអតិព្រះបរុណហ្នឹងគឺដល់ភ្លៀងហើយភ្លៀងណាយ៉ាងណាយ៉ាងណីហ្នឹងជន់លិចមនុស្សសត្វហ្នឹងគឺស្រែកពួកទេវតាទាំងឡាយហ្នឹងភ័យដែរភ័យគាត់នាំគ្នាលើកដៃដូចនៅក្នុងរដ្ឋសភាលើកដៃគេថាអូអញ្ចឹងយើងប្រគល់តំណែងការគ្រប់គ្រងចក្រវាលហ្នឹងទៅឲ្យព្រះវិរុណទៅហ្នឹងហើយអាគីហ្នឹងឲ្យលាត់អស់លេងហើយព្រះវិរុណគេភ្លៀងមកទម្លាក់ហើយដល់ពេលមកសបកហ្នឹងមកក៏កន្ធពទេវបុត្រហ្នឹងគេលើកឡើងថាខ្ញុំជាគន្ធពទេវបុត្រណាអឺមិនទាន់ទេគឺព្រះទេវីខាងរបាំហ្នឹងណាគេថាខ្ញុំហ្នឹងគឺខាងសិល្បៈខាងរបាំណាបើអ្នកទាំងឡាយបោះឆ្នោតឲ្យខ្ញុំគ្រប់គ្រងចក្រវាលអ្នកទាំងឡាយហ្នឹងនឹងបានភាពរីករាយសប្បាយដែតដងណាខ្ញុំនឹងច្រៀងខ្ញុំនឹងរាំឲ្យអ្នកទាំងឡាយហ្នឹងសប្បាយចិត្តណានិយាយផុតទៅក៏ចាប់ផ្ដើមបញ្ចេញក្បាច់រាំណាក្បាច់រាំល្វត់ល្វន់ទេពអប្សរណា
ហើយយ៉ាងទៅអ្នកខ្លះនោះក៏សម្លឹងមើលទៅដោយសម្រស់ហើយលងលក់នឹងក្បាច់រាំល្វត់រវន់តន់ល្វះល្វីមុខខ្ជូតខ្ជូតនេះណាហើយយ៉ាងទៅក៏លងនឹងសម្រស់នឹងកាយវិការនៃការរាំរបស់ទេពអប្សរនឹងទៅក៏នាំគ្នាថាលើកឲ្យទេពអប្សរនឹងគ្រប់គ្រងចក្រវាលទៅហើយដល់ពេលក្រោយមកគន់ធប់ទេវបុត្រនឹងទេវតាខាងភ្លេងតន្ត្រីដែរគេថាក្រាន់បាអីតែប៉ុណ្ណឹងសម្រាប់ស្ត្រីជាអ្នកលេងរបាំប៉ុណ្ណឹងហ្នឹងខ្ញុំគន់ធប់ទេវបុត្រនេះអាចលេងភ្លេងសណ្ដំអារម្មណ៍អស់អ្នកទាំងឡាយហ្នឹងឲ្យបានស្ងប់ណាសុបាយរំភើបដែតដងអីចឹងណាហើយចាប់ផ្ដើមទាញពិនមកគឺដេញជាពិនទឹកញ៉ាមួយមួយនឹងក៏ភ្លុកទឹកភ្លុកដីណែតដងត្រូវស្នែគន់ធប់ទេវបុត្រនឹងហ្នឹងក៏រាក់ងាករេចាត់នឹងទៅអ្នកខ្លះនោះក៏លើកឲ្យគន់ធប់ទេវបុត្រនឹងធ្វើជាអ្នកគ្រប់គ្រងចក្រវាលហើយដល់ពេលបែកភាពចុងក្រោយគេនឹងគឺសន្តិទេវបុត្រសន្តិទេវបុត្រលោកបានពោលនៅវាចាចេញជាលក្ខណៈទន់ភ្លន់មួយមួយច្បាស់ច្បាស់លោកថាខ្ញុំជាសន្តិទេវបុត្រណាខ្ញុំបានអប់រំខ្លួនខ្ញុំល្អហើយណាទោះបីអ្នកទាំងអស់គ្នានឹងលើកអំណាចការគ្រប់គ្រងចក្រវាលឲ្យក្តីមិនឲ្យក្តីក៏ខ្ញុំអត់ខ្វល់ណាព្រោះខ្ញុំបានអប់រំខ្ញុំបានធ្វើខ្លួនខ្ញុំនេះឲ្យស្ងប់អស់ហើយអញ្ចឹងទៅគឺអ្នកទាំងឡាយនោះអាកំពុងជជែកគ្នារឿងឲ្យអ្នកនេះឡើងអ្នកនោះឡើងនេះដោយឮសម្ដីសន្តិទេវបុត្រដែលនិយាយមកវាមានដូចជាវាខុសគេអ្នកមុននោះគឺចេញមកសិតទៅចេញអំណាចចេញរិទ្ធទៅពេលសន្តិទេវបុត្រចេញមកគឺនិយាយពីរឿងចិត្តពីរឿងការគ្រប់គ្រងចិត្តខ្ញុំថាបានគ្រប់គ្រងបានទូនមានបានព្រៀនបដៅចិត្តរបស់លោកនឹងល្អហើយណាឲ្យជាចិត្តដែលមិនរែងមាយមិនអណ្ដែតដងហើយទោះបីអ្នកទាំងឡាយបោះឆ្នោតឲ្យមិនបោះឆ្នោតឲ្យក៏ខ្ញុំមិនតូចចិត្តមិនស្ដាយក្រោយឲ្យដែរទេហ្នឹងពីព្រោះទ្របឬក៏អំណាចដែលសំខាន់បំផុតហ្នឹងគឺបានអប់រំទូន្មានខ្លួនលោកនឹងបានស្ងប់ហើយបានល្អហើយអញ្ចឹងទៅទាំងទេវតាទាំងឡាយបេក្ខភាពទាំងមុនដែលតែងតែប្រើអំណាចអគីទេវបុត្រណាវេរណៈទេវបុត្រណាព្រះទេវីទេពធីតាគន្ធពទេវបុត្រទាំងឡាយហ្នឹងសត្វតែបញ្ចេញឥទ្ធិពលណាបើយើងគិតមើលអគីទេវបុត្រគឺតោសៈណាតោសៈភ្លើងវាធ្វើឲ្យអន្តរាយហើយដល់ពេលព្រះភិរុនជាអីទៅអានឹងវាសត្វតែជាកំហឹងខឹងក្រោតបញ្ចេញអំណាចណាធ្វើឲ្យអន្តរាយណាទោះបីជាទឹកនឹងពន្លត់ភ្លើងបានមែនណាហើយដល់ពេលខាងរបាំសិល្បៈនឹងបើគិតមកខាងសាសនាទ្រឹស្ដីដែលយើងបានលើកឡើងពីខាងដើមវាជាអបាយមុខណាអញ្ចឹងរួមធ្វើឲ្យវាលង់នៅក្នុង
វត្តអសង្សានេះវាអត់ទៅណារួចទេណាវិលវល់ធ្វើការងារអីមិនបានជាប្រយោជន៍អីទេហើយដល់ពេលគន់ធប់ហ្នឹងក៏ខាងប្រគំតន្ត្រីភ្លេងជាទឹកណាមានអីគឺថាវាធ្វើឲ្យមនុស្សនោះលងលក់នៅក្នុងការអារម្មណ៍តែដដែលហើយដល់ពេលសន្តិទេវបុត្រគឺជាលក្ខណៈមួយគឺលោកបានអប់រំបានទូន្មាននៅចិត្តណារបស់លោកនឹងឲ្យល្អឲ្យស្ងប់ណាដែលយើងហៅថាសន្តិភាពណាអាហ្នឹងគឺដល់ពេលចុងក្រោយមកគឺរូបរួមសាមគ្គីនៅក្នុងសន្តិទេវបុត្រគឺនៅក្នុងដំណើរក្នុងផ្លូវសន្តិភាពណាជាតម្រូវការដែលមនុស្សទាំងអស់ទាំងអគិទេវបុត្រទាំងព្រះភិរុនទេវបុត្រកន្ធពទេវបុត្រទាំងសមាជិកទាំងឡាយនៅក្នុងសភាដែលមានមនុស្សជាច្រើនទេវតាជាច្រើនហ្នឹងគឺថាព្រមលមមទទួលយកនៅសន្តិទេវបុត្រណាគឺបានន័យថាអ្នកណាមួយក៏ប្រាថ្នាសុខសន្តិភាពដែរព្រោះក្រិនអាគីទេវបុត្រនឹងបញ្ចេញអិទ្ធិពលបញ្ចេញអំណាចខ្លាំងភ្លាមទេវតានឹងក៏ភ័យណាព្រះបរុននឹងបង្អល់ឲ្យភ្លៀងចូលជន់លិចណាចក្រវាលនឹងទៅទេវតាទាំងឡាយក៏ភ័យមនុស្សទាំងឡាយក៏អន្តរាយណាហើយដល់ពេលអាតន្ត្រីប្រគំរាំច្រៀងអីចឹងទៅវាអត់បានអីជាប្រយោជន៍អត់មានភាពរីករាយអីជាអមតៈណាដល់ពេលសន្តិទេវបុត្រណាលើកឡើងចូលមកទៅគឺមនុស្សទាំងអស់នឹងព្រមទទួលដោយដៃពីរណាអត់មានប្រកែកអត់មានតវ៉ាអីទេវាព្រោះអ្នកមុនមុននឹងគឺនៅមានទេវតាខ្លះមិនព្រមដែរទេវតាខ្លះគេព្រមតាមផ្នែកណៃជាក្រុមជាពូកដល់ពេលសន្តិទេវបុត្រនេះគឺថារូបរួមទាំងអាគីទាំងព្រះភិរុនទាំងអ្នកដែលមិនព្រមព្រៀងគ្នាជាច្រើននឹងឲ្យមកមូលតែមួយនេះជាលក្ខណៈនៃការសាមគ្គីដើម្បីបានសុខសន្តិភាពទេណាទេហើយរឿងសាមគ្គីនេះគឺលើករឿងបន់ផ្កាប្រាក់សាមគ្គីនឹងទេវាធ្លាក់ទៅដល់ណាដល់ណៃព្រះអង្គសម្ដែងនៅក្នុងភាសតោវាទនឹងសាមគ្គីសាមគ្គីណังតបោសុខោការរួបរួមសាមគ្គីរបស់អ្នករបស់ក្រមរបស់ពួករបស់គណៈរបស់សង្ឃទាំងឡាយហ្នឹងគឺរមែងនាំមកនៅសេចក្តីសុខណាអញ្ចឹងញាតិញោមបងប្អូនប្រុសស្រីកណ្ដាគ្រប់អង្គដែលបានរួបរួមសាមគ្គីចូលរួមឧបត្ថម្ភកសាងឬក៏ធ្វើអ្វីមួយនៅក្នុងសហគមន៍ណានេះមួយអានឹងហើយជាផ្លូវជាមធ្យោបាយដែលធ្វើឲ្យយើងឈានទៅរកភាពសុខដុមរមនានៅក្នុងសហគមន៍នោះបានណាហើយក៏សូមអរគុណអរគុណម្ដងទៀតចំពោះញាតិញោមកណ្ដាគ្រប់អង្គដែលបានឧបត្ថម្ភចូលរួមនៅក្នុងពិធីបុណ្យផ្កាប្រាក់សាមគ្គីហើយនៅក្នុងរាត្រីនេះដែរខ្ញុំកណ្ដាអាត្មាភាពទាំងពីរព្រះអង្គនឹងបន្តនៅក្នុងសង្គីលកៈសោតសង្គីលកៈសោតនៅក្នុងបេដកខ្មែរលេខ19ណានឹងលើកនៅក្នុងទឹះណាទឹះខាងត្បូងណាទឹះខាងត្បូងអត្តន័យនៃទឹះខាងត្បូងដែលប្រគុណចាស់សង្ឃៈបណ្ឌិតោបានរៀបរាប់បរិយាយកាលពីថ្ងៃមុនរៀបរាប់ឲ្យតាំងពីទឹះខាងកើតរហូតដល់ទឹះខាងក្រោមណាគ្រប់ទឹះទាំង6នោះយើងនិយាយពីអត្តន័យទឹះមួយមួយ
បានចប់សពគ្រប់ហើយហើយថ្ងៃនេះគឺទឹះខាងត្បូងទឹះខាងត្បូងគឺត្បូងហ្នឹងគឺបើយើងគិតទៅមានពាក្យនៅស្រុកខ្មែរយើងនិយាយជាមួយព្រះរាជាណាគឺក្រោមល្អីក្រោមល្អងធូលីព្រះបាទណាតម្កល់លើត្បូងណាតម្កល់ជីវិតតម្កល់លើត្បូងណាអាហ្នឹងគឺពាក្យដែលយើងតែងប្រើណាត្បូងហ្នឹងជានាមស័ព្ទមួយគឺជាទឹះណាជាទឹះខាងត្បូងដែលយើងកំណត់ណាហើយមួយទៀតហ្នឹងត្បូងហ្នឹងគឺស្មើនឹងក្បាលណាអាណានៅខាងលើក្បាលហ្នឹងហើយអញ្ចឹងទៅអញ្ចឹងបានជាហើយទឹះខាងត្បូងហ្នឹងគឺតំណាងឲ្យគ្រូអាចារ្យដែលបុរសស្ត្រីសាសានុសិស្សអន្តេវាសិកគ្រប់រូបត្រូវគោរពត្រូវប្រតិបត្តិណានៅក្នុងសង្ឃាលកៈសូត្រដែលព្រះមានភាពសំដែងជាមួយនឹងសង្ឃាលកៈកហបតីបុត្រនោះមានន័យយ៉ាងណាទុក្ខភរៈនេះប្រគេនទៅគុណចាស់សង្ឃបណ្ឌិតោដើម្បីបរិយាយនៅក្នុងអត្តន័យនៃការគោរពក្នុងទឹះខាងត្បូងនេះកណាសូមរតនានិមន្តគុណចាស់កណាទៀតអរព្រះគុណច្រើនចំពោះព្រះអង្គគ្រូហើយណាហើយថ្ងៃនេះយើងសពតតរជាមួយនឹងធានបតដែលត្រូវលើកយកមកសម្ដែងគឺសម្ដែងអំពីទូនាទីរបស់សិស្សចំពោះគ្រូក្នុងទិសខាងត្បូងហ្នឹងគឺសម្ដែងទៅលើសិស្សហើយនឹងគ្រូហ្នឹងដែលព្រះតាមានវិភាគព្រះអង្គសម្ដែងនៅក្នុងសង្ឃាលកៈសូត្រណាប្រាប់ទៅដល់សង្ឃាលកៈមានដូចហ្នឹងតែការគោរពរបស់ព្រះរិយៈទាំងឡាយក្នុងទិសខាងត្បូងគឺជាការគោរពចំពោះគ្រូបាអាចារ្យគឺគ្រូបាអាចារ្យហ្នឹងលោកចាត់ថានៅទិសខាងត្បូងព្រោះថាជាអ្នកមានគុណបំណាច់ផ្ដល់នៅចំណេះវិជ្ជាទៅដល់កូនសិស្សគ្រប់រូបទាំងអស់អញ្ចឹងគឺលោកចាត់ថានៅក្នុងទិសខាងត្បូងហ្នឹងណាហើយចូលតកតងជាមួយនឹងបញ្ហានេះយើងនឹងត្រូវសិក្សាពិភាក្សាបន្តទៀតអំពីទូនាទីដែលសិស្សត្រូវធ្វើសិស្សត្រូវបដិបត្តិចំពោះគ្រូណែជាទូទៅយើងដឹងហើយថាសិស្សគ្រប់រូបមុននឹងទៅសិក្សារៀនសូត្រនៅចំណេះវិជ្ជានៅក្នុងសំណាក់នៃគ្រូបាអាចារ្យណាគឺតែងតែព្រមទទួលយកនៅពាក្យព្រៀងបដៅរបស់គ្រូសពគ្រប់បែបយ៉ាងនៅសម័យពីដើមគឺបើថាទៅនៅជាមួយគ្រូបាអាចារ្យហ្នឹងគឺឪពុកម្ដាយផ្ដាំផ្ញើសពគ្រប់បែបយ៉ាងរហូតដល់ថ្នាក់ថាសុំតែភ្នែកហើយនឹងឆ្អឹងមកវិញទេត្រង់សាច់ត្រង់ស្អីស្អីហ្នឹងគឺពពុលឲ្យគ្រូអស់ហ่ะអញ្ចឹងគ្រូចង់ធ្វើយ៉ាងម៉េចយ៉ាងម៉ាត្រូវតែព្រៀងបដៅកូនរបស់គាត់ហ្នឹងឲ្យល្អហើយបានទទួលយកនៅចំណេះវិជ្ជាអញ្ចឹងគ្រូបាអាចារ្យគឺមានសិទ្ធិធំណាស់ក្នុងសម័យកាលនោះដែលលោកចាត់ទុកថាជាឪពុកជាម្ដាយទី2បន្ទាប់អំពីព្រះដើមគឺឪពុកម្ដាយបង្កើតរបស់យើងណាហើយនៅក្នុងទីនេះគឺយើងចង់បញ្ជាក់អំពីកូនសិស្សដែលត្រូវនឹងបដិបត្តិចំពោះគ្រូគឺយើងត្រូវបដិបត្តិចំពោះគ្រូបងរបស់យើងហ្នឹងគឺដោយស្ថានធម៌ហ្នឹង5ប្រការឬក៏5យ៉ាង
ទី1គឺព្រះដែលមានពភាព្រះអង្គតាសម្ដែងថាអដ្ឋាននៃអ្នកដែលមានការក្រោកទទួលមានការក្រោកទទួលចំពោះគ្រូដែលយើងជាកូនសិស្សពេលដែលគ្រូនិមន្តឬក៏អញ្ជើញមកដល់យើងត្រូវតែមានការក្រោកទទួលក្រោកទទួលរាក់ទាក់ចំពោះគ្រូរបស់យើងនឹងដោយការគោរពចឹងខ្មែរយើងមានការគោរពមួយដែរគឺពេលដែលមានមន្ត្រីរាជការឬក៏អ្នកមុខអ្នកការឬក៏គ្រូបាអាចារ្យអីគឺកូនសិស្សនោះគឺត្រូវតែពេលដែលគ្រូមកដល់យើងត្រូវតែមានការក្រោកទទួលដោយការទទួលរាក់ទាក់ចំពោះគ្រូរបស់យើងហ្នឹងគឺមានការក្រោកទទួលនឹងឯងមិនមែនឃើញគ្រូមកដល់ហើយយើងអង្គុយធ្វើអឹងហើយមិនមែនទេចាំពេលឃើញគ្រូមកដល់យើងត្រូវក្រោកទទួលជម្រាបសួរគាត់ឬក៏បើថាគ្រូជាព្រះសង្ឃហ្នឹងក្រោកទទួលថ្វាយបង្គំចំពោះគ្រូរបស់យើងហ្នឹងនេះគឺក្រោកឡើងគេនិយាយថាម៉េចបើថានៅសុទ្ធយើងការលើរៀនវិញគ្រឿងគ្រូដល់សូមជម្រាបសួរលោកគ្រូអ្នកគ្រូយ៉ាងទៅហើយសួរស្ដីមិត្តអីអញ្ចឹងក្រោកទទួលហ្នឹងគឺកន្លែងនេះមែនណាធ្លាប់រៀនមកណាលោកគ្រូគាត់ប្រាប់សុជីវធម៌គាត់ចាឃើញឲ្យតែឃើញភ្ញៀវចូលក៏ក្រោកដែរណាភ្ញៀវណារៀងវ័យចំណាស់ហ្នឹងចូលក្នុងសាលាហើយអញ្ចឹងទៅចូលមកសិស្សគេក្រោកដែរហើយជាពិសេសបើឃើញចាស់ចាស់មកចូលក៏ឲ្យក្រោកទទួលដែរនេះជាគេរវៈក្នុងការគោរពមួយណាណាយើងជាសុជីវធម៌មួយរបស់ជនជាតិយើងណាបង្ហាញឲ្យឃើញថាជាការគោរពណែព្រោះដូចគុណចាស់លើកឡើងអញ្ចឹងណាក្រោកហើយគឺត្រូវពោលវិចារជម្រាបសួរហើយដល់ពេលចេញទៅវិញណាគេជម្រាបលាគ្រូដែរណាណាអញ្ចឹងគឺពង្រៀនតាំងពីនៅថ្នាក់មត្តេយ្យរហូតដល់ថាទៅដល់ថ្នាក់មហាវិទ្យាល័យតែថ្នាក់មហាវិទ្យាល័យគេអត់ដែរនិយាយដូចយើងក្មេងៗថ្នាក់បឋមណាដល់ពេលឡើងទៅណាតាមហើយជាឡាយខ្លះក៏កលទទួលខ្លះក៏មិនកលទទួលដែរខ្លះដោយសារអីមិនដឹងយូរយូរទៅវាបាត់ថាណាធ្លាប់ពីក្មេងធ្វើការដល់ពេលធំដូចរឿងអៀនដោយសារវាខានយូរពេកគេហ្នឹងសិស្សឲ្យគ្រូប៉ុនគ្នាទៅយូរយូរលែងមានការគោរពបងមិនចង់គោរពអញ្ចឹងនៅក្នុងទូនីតិរបស់សិស្សហ្នឹងគឺទី1ហ្នឹងគឺត្រូវមានការក្រោកទទួលគ្រូអ្នកក្រោកទទួលដោយមានការគោរពដល់ទី2គឺឧបថានៃអ្នកនេះគឺការគាល់បំរើអ្នកបើយើងគ្រូចូលមកដល់យើងមានការបំរើគ្រូដោយទឹកក្តៅទឹកត្រជាក់សុខភាពបែបយ៉ាងអ្នកបើសាមានគ្រូមានកាន់របស់របរណារឿងធ្ងន់នេះនឹងរត់ទៅទទួលយកអារបស់របរនោះយកមកហើយយើងជួយកាន់គាត់ជួយរំលែកនៅសេចក្តីធ្ងន់របស់គាត់នឹងគឺទទួលដំណើររបស់គាត់នឹងដោយយើងមានការទទួលរាក់ទាក់ទៅដោយមានការគាល់បំរើទឹកក្តៅទឹកត្រជាក់អ្នកសម្បាច់ដៃសម្បាច់ជើងគ្រូរបស់យើងណាបើជាប្រសងវិញគឺក៏ចូលទៅគាល់ថ្ងៃបង្គំអ្នកសុំធ្វើនៅកិច្ចវត្តចំពោះគ្រូហ្នឹងអញ្ចឹងយើងក៏បម្រើដោយទឹកក្តៅទឹកត្រជាក់សុខភាពបែបយ៉ាងសម្រាប់គ្រូពេលដែលលោកនិមន្តមកដល់ឬក៏ពេលចនិច្ចកាលដែលយើងត្រូវបំពេញបដិបត្តិជាកិច្ចវត្តរបស់យើងចំពោះគ្រូហ្នឹងហើយដូចសម័យកាលដែលព្រះដ៏មានពុភិព្រះអង្គទ្រង់បានត្រាស់ដឹងពធទេសនាត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណនោះ
គឺព្រះអង្គទ្រង់ស្វែងរកមកគុលឲ្យគួរប្រោះក្នុងកាលនោះព្រះអង្គក៏គិតថានឹងប្រោះតបោះដែលជាគ្រូទាំងពីរនឹងឯងដោយសារតែមានឧបការៈធ្លាប់បង្រៀនធ្លាប់អីពីដើមមកនោះតែអាឡារតបោះនិងឧត្តកតបោះនោះក៏គាត់បានយាចាក់លោកនេះទៅកើតនៅក្នុងអព្រំមួយរូបណាមានន័យថាព្រំអត់រូបនឹងបាត់ទៅក៏អត់បានទៅប្រោះអញ្ចឹងក៏ពឹងមើលទៅថាដល់ណាដែលគួរប្រោះបានគឺឃើញដល់ពួកបញ្ចវគិ៍នឹងឯងនៅបញ្ចវគិ៍ភិក្ខុនឹងមានកោដញ្ញៈអីជាបឋមជាប្រធានដែលកាលនោះឯងកោដញ្ញៈនោះគឺយកព្រះបរមពោធិសត្វនេះជាគ្រូមុនគេចូលទៅគាល់បំរើរហូតពេលដែលព្រះអង្គធ្វើទុក្រកិរិយានោះគឺគាត់ត្រេកអរណាស់សប្បាយចិត្តគិតថាព្រះសុធរនឹងបានត្រាស់ចឹងខំបំរើទំនុកបំរុងទឹកក្តៅទឹកត្រជាក់សពគ្រប់បែបយ៉ាងដោយសង្ឃឹមថានឹងបានត្រាស់ហើយបានប្រោះគាត់មុនដល់ពេលព្រះអង្គបែរបងវាយពុភៈមកពុតបដិបត្តិជាមជ្ឈមបដិបទាវិញបែរជាគាត់នឹងអស់ជំនឿរត់ចោលគ្រូអស់ទៅក្នុងការដែលព្រះដ៏មានពុភៈព្រះអង្គទ្រង់បានត្រាស់ដឹងហើយព្រះអង្គបានពិចារណាទៅឃើញថាបញ្ចវគិ៍នេះជាអ្នកមានឧបការៈច្រើនកាលដែលព្រះអង្គនៅបំពេញស្វែងរកនៅមុខធម៌នោះគឺព្រះដ៏មានពុភៈក៏ព្រះអង្គយាងទៅប្រោះចំពោះព្រះបញ្ចវគិ៍យ៉ាង5ហ្នឹងនៅឯក្រុងបរិណសីឯនោះដល់កាលដែលព្រះអង្គយាងទៅដល់គឺតបោះទាំង5ហ្នឹងឯងមានកោដញ្ញៈជាបឋមជាប្រធានគឺបានធ្វើចតិកាចំពោះគ្នានឹងគ្នានឹងថាងកសាមណៈគូដំនិមន្តមកដល់ហើយព្រះសិទ្ធត្ថនិមន្តមកពីចង្កាយឃើញលំលំហ៎អញ្ចឹងយើងឃើញលោកមកទៅមកឃើញមកកុំខ្ចីទទួលគឺបងើយទៅបងើយគេតើឲ្យលោកតគង់ឯណាក៏ទៅដល់ពេលឃើញមកអញ្ចឹងទៅគិតថាមិនសមទេឯងឥឡូវបើថានិមន្តមកដល់ហើយឥឡូវយើងក្រាអាសនៈទុកចោលបើថាព្រះសិទ្ធត្ថនឹងគង់ក៏គង់មិនគង់ក៏អត់ដល់ពេលអញ្ចឹងក៏នាំគ្នាក្រាអាសនៈទុកចោលអត់ទៅអញ្ចឹងទៀតក៏គិតថាបើការអាសនៈទុកចោលហើយមិនមានទឹកក្តៅទឹកត្រជាក់នឹងយើងទុកពីការគួរបើថាលោកសោយក៏សោយមិនសោយក៏អត់តែបើថាយើងឃើញលោកមកកុំក្រោកទទួលកុំទៅទទួលយកនៅអ្វីអ្វីដែលព្រះសុធត្ថនឹងមានចេះកុំថ្វាយបង្គំយើងធ្វើពង្រើយកតើយចាំមើលតើព្រះសុធត្ថនឹងយ៉ាងម៉េចកាលពីមុនហ្នឹងអត់ជឿយើងទេដល់ពេលបានអស់ពីយើងបំរើទៅចាប់ដល់រត់មករយើងវិញហើយពេលនេះគិតអញ្ចឹងឯងដល់ពេលព្រះដ៏មានពុភៈព្រះអង្គយាងមកដល់មកជិតដល់មើលទៅឃើញនឹងជិតដល់ហើយបែរជាការតាំងសច្ចាជាមួយគ្នានឹងភ្លេចអស់ទៅដោយសារថាយើងគិតថាទី1ដោយអារម្មណ៍ធ្លាប់នៅជាមួយគ្នាធ្លាប់គោរពបរិបត្តិជាគ្រូជាសិស្សហ្នឹងគឺវាអាចកាត់ផ្ដាច់បានតើកាត់ផ្ដាច់បានអញ្ចឹងក៏ឃើញក៏នាំគ្នារត់ទៅទទួលហើយមួយទៀតគឺដោយសារតែបុណ្យបារមីរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់អញ្ចឹងក៏នាំគ្នារត់ទៅទទួលយកនៅបាទទទួលយកនៅអីពីព្រះដ៏មានពុភៈនឹងយាងព្រះអង្គនឹងទៅគង់ទីសនាសនៈនឹងទៅហើយត្បូងអត់តន់ស្ដាប់អីទេនៅពង្រើយកតើយនឹងឯងនិយាយជាមួយព្រះដ៏មានពុភៈនឹងនៅស្មើដោយស្មើនឹងចាំមើលសម្មាកោដំចាំធ្វើអីហ្នឹងដល់អត់មានកែគ្រប់អីទេនិយាយស្មើធម្មតាទៅព្រះដ៏មានពុភៈព្រះអង្គទ្រង់បានប្រកាសសម្ដែងនៅពធហ្នឹងនិយាយទៅថាតថាគតបានត្រាស់នឹងធោះហើយហើយដល់ពេលស្ដាប់ទៅក៏ពាក្យហ្នឹងមិនដែលឮពីមុនមកដូចប្លែកមែនថាពាក្យនេះមិនមែនជាពាក្យរបស់ពុទ្ធជនធម្មតាទេគឺជាពាក្យរបស់បុគ្គលដែរ
បានសម្រេចធម៌អញ្ចឹងគឺពេលនោះឯងក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានហៅទៅដល់បញ្ចវគិ្គយ៍ទាំង5ហ្នឹងឈ្មោះទៅកាន់កន្លែងដែលព្រះអង្គសម្ដែងនៅធម្មចក្រហ្នឹងតែពួកអីថាកន្លែងដែលព្រះអង្គសម្ដែងធម្មចក្រកម្មវត្តនៈសោតដែលធ្វើបច្ចេកដីមួយដែលហៅថាបច្ចេកដីហ្នឹងហៅអីនេះភ្លេចបាត់ហើយនៅកន្លែងជាសធូបដែលថាកន្លែងនេះសម្ដែងធម្មចក្រហ្នឹងគឺកន្លែងហ្នឹងមិនមែនដែលកន្លែងដែលបញ្ចវគិ្គយ៍ហ្នឹងទទួលដំបងឯងក៏ពិតកន្លែងទទួលនោះនៅកន្លែងចែកដីមួយទៀតណែយើងឃើញនៅក្នុងក្រុងហ្នឹងតើធ្វើបានទទួលបានអីហើយបងហៅឲ្យមកដល់កន្លែងណែបច្ចេកដីដែលសំដែងធម្មចក្រកាប់ប្រវត្តនៈសូរយើងឃើញចែកដីមូលតែឈ្មោះអីនេះអាត្មាដូចជាភ្លេចដែរដូចជាធំមែនចាំរត់ដឹកចាំថ្ងៃខោចាំនិយាយតែនៅក្នុងកន្លែងដែលព្រះអង្គសម្ដែងធម្មចក្រនោះគឺព្រះអង្គហៅមកកន្លែងដែលជួបគ្នាហើយបានទទួលបានស្ដាប់ដឹងថាព្រះអង្គបានត្រាស់ដឹងធម៌ហើយទើបបានព្រះអង្គហៅកូនសិស្សទាំង5បញ្ចវគិ្គយ៍នោះមកកន្លែងដែលព្រះអង្គសម្ដែងធម្មចក្រកប្រវត្តនៈសូត្រជាមុនដំបូងគេហៅថាជាបឋមទេសនាហ្នឹងគឺបញ្ចវគិ្គយ៍នោះក៏បានស្ដាប់ធម៌នៅធម្មចក្រប្រវត្តនៈសូត្រហ្នឹងមុនដំបូងហ្នឹងគឺព្រះអញ្ញាកោដញ្ញៈហ្នឹងក៏បានសម្ដែងធម៌មុនគេទៅរហូតមកបានព្រះវបៈព្រះផុតជៈអសជិមាននាមមួយជាដើមហ្នឹងក៏បានសម្ដែងធម៌បន្តទៀតបន្ទាប់ពីព្រះអង្គសម្ដែងអំពីអនត្តលក្ខណៈសូត្រអីជាដើមអញ្ចឹងនេះចង់បញ្ជាក់ប្រាប់ថាទូនីតិរបស់សិស្សទី2គឺពេលដែលឃើញគ្រូមកដល់យើងត្រូវតែមានការគោរពបំរើដោយការទទួលរបស់របរដែលគ្រូមានបើថាកាន់មកធ្ងន់នេះយើងត្រូវទទួលជួយលើកជួយដាក់បំរើដោយទឹកក្តៅទឹកត្រជាក់និងបំរើដោយមានការគុច្បាច់សពគ្រប់បែបយ៉ាងចំពោះគ្រូហ្នឹងដល់ទូលទីទី3នោះគឺសុសោសាយៈគឺមានការជឿនិងស្ដាប់អវាទណាមានន័យថាគ្រូបង្រៀនព្រឹងប្រដៅអវាទនេះយើងត្រូវតែទទួលយកនៅអវាទព្រោះថាពាក្យគ្រូទាំងអស់មិនដែលចង់ឲ្យសិស្សនឹងវិនាសទេអញ្ចឹងបែបខ្មែរយើងគេថាពុតគ្រូកំត្រាប់ច្បាប់គ្រូឲ្យយកអញ្ចឹងពុតគ្រូមានន័យថាគ្រូធម្មតាគ្រូពីដើមមួយកាតទៅជេរជេរត្រូវវាយវាយបចោគ្រូខ្លះមួយជេរបចោដល់ម៉ែដល់អ៊ូជេរដល់ពូចម្បោទៅតែបើថាវាយវិញវាយសិស្សអត់ស្គាល់អីទេអាហ្នឹងហាក់ទៅពុតរបស់គ្រូហ្នឹងមិនតែនឹងគំនួចរបស់គ្រូអ្នកត្រូវធ្វើយ៉ាងម៉េចគឺបដៅសិស្សនឹងឲ្យល្អឲ្យឆ្លាតហើយមានការរៀនសូត្រនឹងដែលយកចិត្តទុកដាក់អញ្ចឹងគ្រូពីដើមនោះគឺមានការគៀបសង្កត់ច្រើនគៀបសង្កត់ចំពោះសិស្សនឹងណាអញ្ចឹងទាំងអស់នោះគឺជាពុតរបស់គាត់ទេជាពុតរបស់គ្រូទេក៏ប៉ុន្តែច្បាប់នៃការព្រៀងបដៅនៃការពញ្ញុលនៃការបង្ហាត់បង្រៀនគឺសិស្សនោះត្រូវតែយកណាយកទៅការដែលបានសិក្សារៀនសូត្រទាំងពីរសរសាស្ត្រក្តីតាំងពីគណិតវិទ្យាក្តីព្រះបាលីអេស៊ីដើមហ្នឹងយើងត្រូវយកនៅអ្វីដែលគ្រូបានផ្ដល់ឲ្យនៅចំណេះវិជ្ជាដែលវិជ្ជានេះវិជ្ជាដែលមានប្រយោជន៍សម្រាប់យើងហ្នឹងអញ្ចឹងយើងត្រូវតែស្ដាប់តាមអញ្ចឹងបែរគេថាពុតគ្រូកំត្រាប់ច្បាប់គ្រូយកហ្នឹងយើងយកតែចំណុចណាដែលគ្រូបង្រៀនយើងឲ្យល្អណាហើយគ្រូពីដើមហ្នឹងគាត់ថាវាយសិស្សវិញ8តស្នាមដល់កូនដល់ចៅនៅឃើញស្នាមកូនចៅចំណុលឃើញនៅឃើញអញ្ចឹងគាត់ប៉ុន្តែយើងក្រឡេកមើលទៅដល់សម័យពីម្ដងគ្រូកាចប៉ុណ្ណឹងវាយប៉ុណ្ណឹងតែសោះមិនដែលសូវភ្លេចគុណគ្រូទេនៅតែនឹកឃើញនៅតែទៅគោរពបរិបត្តិរហូតដល់គ្រូខ្លះបើថាធ្លាប់នៅប្រសង
ពីដែលគាត់សឹកទៅហើយហ្នឹងក៏នៅតែគោរពដែរណានៅតែគោរពដែររហូតដល់ពេលដែលគាត់ស្លាប់ទៅទៀតមិនមែនត្រឹមតែហៅសពលោកគ្រូហៅដល់ប្រសពទៅទៀតហើយដូចជាគ្រូប្រសង់ដែលសឹកនៅក្នុងភេទជាអ្នកបួសអញ្ចឹងចឹងខ្ញុំមិនដឹងនឹកឃើញដល់ចំណុចនេះគឺចាប់ផ្លឹកនឹកឃើញដល់គ្រូចារបស់វត្តខ្ញុំមិនដឹងមួយហ្នឹងគឺគាត់ជាគ្រូបង្រៀនប្រសង់ប្រសក់ក្មេងទាំងអស់នៃហៅថាចារអ៊ំផិនដល់ពេលគាត់សឹកទៅមានតែគាត់បង្រៀនច្រើនណាក្មេងក្មេងទាំងអស់តាំងពីក្មេងចំណៃណាក៏ដោយគឺគាត់បង្រៀនទាំងអស់ទាំងប្រុសទាំងស្រីរហូតដល់ប្រសង់ហើយការបង្រៀនរបស់លោកវិញការនៅជាបច្ចារិកាគឺបង្រៀនសិស្សនឹងសឹកទៅវិញមកថាអ្នកខ្លះមកនៅវត្តមិនបានបួសសឹកទៅវិញក៏ចេះធ្វើជាងចម្លាក់ចេះឆ្លាក់ចេះស្អីស្អីទៅអ្នកខ្លះក៏ចេញទៅវិញបានធ្វើគ្រូបង្រៀនអ្នកខ្លះក៏បានធ្វើជាអាចារ្យសពគ្រប់បែបយ៉ាងទាំងអស់ហើយដល់ពេលសម័យពុលពតគេចូលមកចេះគេសឹកអស់ទៅគាត់ក៏សឹកគាត់អីចឹងទៅក៏គាត់មានគ្រូសាមានអីហើយក៏ប៉ុន្តែដល់ពេលគេមានប្រសងមានអីឡើងវិញក៏គាត់មកធ្វើអាចារ្យនៅវត្តហ្នឹងតែកូនសិស្សនៅតែហៅដូចគុណដូចគុណចឹងឯងណែអត់ដែរហៅអីឈ្មោះហៅលោកអាចារ្យលោកតាលោកអីនៅដូចគុណដូចគុណដូចគុណហ្នឹងដូចនៅប្រសងចឹងដូចគុណហ្នឹងគឺវាមានន័យបែបមួយទៀតណែដូចគុណយើងអាចនិយាយជាមួយអ្នកធំអ្នកធំណែដូចជារឿងសម័យបារាំងសម័យអីណាអ្នកដែលមានអំណាចឬក៏សទ្ធិកហបតីអីគេហៅដៃជគុណដៃជគុណណាហ្នឹងហើយអញ្ចឹងគឺអានេះជាពាក្យដែលលើកផ្ដល់នូវកិត្តិយសឲ្យអ្នកនោះថាជាអ្នកប្រសើរវាកហកហើយណាអ្នកខ្ពង់ខ្ពស់ដែលថាវាពិសេសជាងខ្លួនណាណាអញ្ចឹងទៅអញ្ចឹងយើងអាចប្រើបានអញ្ចឹងគឺដែលហៅលោកគ្រូធ្លាប់បរិញ្ញាថាជាដៃគុណហ្នឹងគឺជាការលើកជាការគោរពមែនតើហ្នឹងចា៎ដូចប្រសងអីចឹងដែរមានយើងក៏ហៅដៃគុណហ្នឹងដែរគេហៅតែដៃគុណហ្នឹងភាគច្រើនក៏ហៅថានៅស្រុកស្រែវិញគឺដៃគុណក៏ហៅបានតែចំពោះចៅរាជការធំធំទៀតបានហៅដៃគុណហ្នឹងណាលោកតូចតូចអីគាត់ថាប្អូនហៅលោកប្អូនចៅលោកគ្រូចឹងទៅតើថាចៅរាជការហៅសុទ្ធដៃគុណចឹងឯងគោរពគោរពណាលោកប្អូនលោកចៅលោកកូនស្និទ្ធណាស់ណាបានន័យថាទុកដូចលោកនឹងជាកូនណាទោះបីមិនមែនជាកូនបង្កើតទៅបានន័យថាស្រឡាញ់ដូចជាកូនអញ្ចឹងហ្នឹងហើយវាអត់ទាស់ខុសអីប្រើអញ្ចឹងទៅបានន័យថាវាភាពស្និទ្ធស្នាលណាអញ្ចឹងទៅមានហេតុអីមានរឿងអីគឺថាអាចសន្តានាអាចចរចាជាមួយលោកកូនបានហ្នឹងហើយស្និទ្ធស្នាលណាស្និទ្ធស្នាលចឹងបានពេលដែលគាត់ស្លាប់ទៅគាត់សិស្សនេះគេធ្វើបច្ចេកដីឲ្យក្នុងវត្តហ្នឹងទៀតគេហៅថាចេះដីប្រសពចេះដីប្រសពហ្នឹងចូលសម័យឥឡូវហ្នឹងគេហៅថាប្រសពហ្នឹងខ្ញុំមិនដឹងនៅក្មេងៗគឺថាប្រសពស្មានថាគាត់នឹងស្លាប់ឬក៏សគុតពេលដែលនៅបួសគេណាតែដល់ពេលដឹងដំណើររឿងរ៉ាវទៅគឺមិនមែនទេគឺគាត់ស្លាប់ពេលដែលគាត់សឹកទៅហើយគាត់ធ្វើអាចារ្យធ្វើអីបង្រៀនកូនសិស្សរបស់គាត់ហ្នឹងហើយបច្ចុប្បន្ននេះគឺកូនសិស្សរបស់គាត់ហ្នឹងគឺសល់មកគឺមានចំណេះវិជ្ជាអាចចិញ្ចឹមជីវិតបានព្រោះនៅបានសុខស្រួលដោយសារតែបានទទួលចំណេះវិជ្ជាអំពីសិស្សតែបើថាវិកាចវិញគឺគាត់កាចតែវាយបាយអញ្ចឹងនៅតែកូនសិស្សមានការគោរពអញ្ចឹងហើយទៅមកទូសម័យបច្ចុប្បន្នយើងគ្រូខ្លះមិនដែលបានវាយដំចំធាក់អីសិស្សអីទេតែបង្រៀនបរិញ្ញាដូចគ្នាចឹងក៏ប៉ុន្តែលទ្ធផលនៃការទទួលបានគឺក៏មិនសូវជាបានប្រមាណបានតិចតួច
ហើយការគោរពចំពោះគ្រូវិញក៏មិនជាមានការគោរពឲ្យល្អតាស់ណារឿងខ្សោយរឿងធ្លាក់ចុះធ្លាក់ចុះហើយការគោរពនឹងអញ្ចឹងបាននៅក្នុងទី2នេះគឺព្រះនៅមានពុទ្ធព្រះអង្គថាជាសិស្សនឹងត្រូវតែមានទូននីតិមួយគឺស្ដាប់យកនៅអវត្តរបស់គ្រូមិនមែនគ្រូនិយាយមួយម៉ាត់តវត្តមិនតប20ម៉ាត់ទៅវិញទេណាគ្រូថាប៉ុណ្ណេះឆ្លើយប៉ុណ្ណោះគ្រូថាមួយឆ្លើយពីរគ្រូឲ្យធ្វើយ៉ាងនេះធ្វើយ៉ាងនោះអញ្ចឹងមកខ្មែរមួយទៀតកូនសិស្សនេះគេបង្កើតឲ្យពាក្យនឹងមកវិញហ្នឹងគេថាម៉េចគេថាជំនួសយើងនិយាយថាច្បាប់គ្រូពុតគ្រូត្រាប់ត្រាប់គ្រូឲ្យយកណែតពាក្យគ្រូពាក្យគេមួយនេះថាបើគ្រូកាយសិស្សខូចអញ្ចឹងមិនមែនយើងអស់សិស្សគេចង់កើតដល់វិញគេថាបើគ្រូកាចសិស្សវាខូចមានតែកាចយ៉ាងណាសិស្សនៅតែខូចគេណាប៉ិនមានអ្នកខ្លះគេបកស្រាយពាក្យហ្នឹងទៅជាអវិជ្ជមានណាពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកណាណាហ្នឹងគេបកស្រាយទៅថាពុតគ្រូកុំត្រាប់ហេតុអីបានជាគេមិនឲ្យយកតម្រាប់តាមពុតគ្រូព្រោះគ្រូហ្នឹងវាខូចគ្រូនឹងអត់ល្អគ្រូនឹងដើរផឹកស្រាគ្រូនឹងវាធ្វើអីមិនល្អអញ្ចឹងទៅណាអញ្ចឹងទៅបានតែដើម្បីបិទមាត់កូនសិស្សឬក៏អ្នកដតីមិនឲ្យរិះគន់ខ្លួនហ្នឹងមានគេលើកឡើងមកអញ្ចឹងវាអាចអញ្ចឹងដែរព្រោះអាចថាមានគ្រូខ្លះអញ្ចឹងដែររហូតដល់ជារឿងអសីលធម៌ជាមួយកូនសិស្សខ្លួនឯងហ្នឹងក៏មានដែរគ្រូមួយចំនួនគ្រូខ្លះដែលលើថាការមរាគៈនឹងវាមិនអាចគ្របសង្កត់អត់ទ្រាំបានទេតែវាទៅជាវាបាត់ក្រមសីលធម៌ខ្លួនជាគ្រូនឹងព្រោះថាគ្រូនឹងគឺកិរុអ្នកដែលធ្ងន់អ្នកដែលមានចិត្តធ្ងន់អញ្ចឹងបើថាចិត្តមិនធ្ងន់ចិត្តមិនមានខន្តីខ្ពង់ខ្ពស់ទេធ្វើគ្រូមិនកើតទេឆាវឆាវសិស្សសួរតែ2-3ដងញាវខាងមកខាងវិញសោះក៏មានដែរអញ្ចឹងគឺព្រោះកណាត់ដូចធ្លាប់ស្ដាប់ទៅមានគេបកស្រាយអញ្ចឹងគេលើកអាពាក្យស្លោកនឹងមកគេថាពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកនឹងគេស្ដីបន្ទោសទៅថាគេលើកអវិជ្ជមានដូចកណាត់លើកអញ្ចឹងគេថាវាមានការចាប់លោបពៀនលើកូនសិស្សខ្លួនឯងណាអញ្ចឹងទៅហើយរហូតដល់ដូចជានៅណាដូចនៅហ្វីលីពីនដែរអ្នកគ្រូស្រីនោះហ្នឹងបង្ខំកូនសិស្សខ្លួនឯងទៅដាក់បន្ទុកនោះឃើញអញ្ចឹងតែអាហ្នឹងវាអញ្ចឹងអាចំណុចខ្លះខ្លះអញ្ចឹងឯងដែលអ្នកខ្លះហ្នឹងគេមិនយល់ស្របនេះវាជាទ្រឹស្ដីវាមិនមែនជាមានជាពុទ្ធដីកាទេព្រោះពុទ្ធដីកាដែលព្រះអង្គសំដែងមកអ្នកប្រាជ្ញទាំងឡាយសពថ្ងៃហ្នឹងទៅចេះប៉ុណ្ណារកអាចំណុចខុសនោះវាអត់ឃើញទេអ្នកឃើញថា perfect ឃើញថាវាខ្ជូតឃើញថាវាពេញលក្ខណៈ 100% អញ្ចឹងទៅបាននៃសុភាសិតរបស់ខ្មែរយើងគឺយើងឲ្យបកស្រាយបានចេញជា2ណាណាវាមានវិជ្ជមាននៃធៀបបកស្រាយនឹងនៃចំគេណាទេអញ្ចឹងតទៅពីពុទ្ធដីការរបស់ព្រះអង្គវិញយើងមិនអាចបកស្រាយទៅនៃធៀបនៃចំទេគឺវាអ្វីដែលព្រះអង្គសម្ដែងគឺជាសច្ចៈធម៌ទាំងអស់គេណាអញ្ចឹងវាអត់មានណាទៅអាចបកស្រាយចេញទៅយ៉ាងនេះទៅយ៉ាងនោះអីទេវាសុទ្ធតែជាសច្ចៈធម៌ដែលព្រះអង្គបានសម្ដែងមកចំតែដល់ទៅពេលសភាសិតរបស់ខ្មែរយើងគឺលោកឲ្យយើងបកស្រាយទៅតាមនៃធៀបនឹងនៃចំនៅអ្វីដែលជាទស្សនៈដែលយើងយល់ឃើញនឹងការបកស្រាយរបស់លោកអ្នកប្រាជ្ញទាំងអស់នោះហើយដល់ចំណុចនេះញាតិញោមពុទ្ធបរិស័ទគឺចំណុចទី
3ហ្នឹងគឺឲ្យយើងស្ដាប់អវាទអំពីគ្រូដល់ចំណុចទី4គឺបារិចរិយាយៈមានន័យថាដោយការបំរើតូចតូចបំរើតូចតូចហ្នឹងមានន័យថាយើងជួយទៅបំរើកន្លែងគ្រូរបស់យើងមានការជួយបោសសម្អាតជួយថែរក្សាសម្រាប់កន្លែងគ្រូរៀបចំទីស្នាសនៈសពគ្រប់បែបយ៉ាងទឹកក្តៅទឹកត្រជាក់ទឹកត្រជាក់សពគ្រប់ទាំងអស់ហ្នឹងគឺយើងបំរើគ្រូរបស់យើងមិនបានឲ្យធំដុំអីជួយដល់ថ្នាក់អីឲ្យវាណាស់ណាក៏បានជួយតិចតួចដែរបើថាសិស្សខ្លះមិនមានកតញ្ញូកតវិធីតាធម៌ដឹងគុណគ្រូហ្នឹងពីតែរស់ស៊ីមានបានជួយជាលុយជួយជាកាក់ជួយផ្ទះជួយសំវែងអាហ្នឹងវាជារឿងរបស់សិស្សនឹងមានទេអាហ្នឹងយើងមានបានមានលទ្ធភាពតែបើថាយើងវាមិនបានអីដល់ថ្នាក់ហ្នឹងក៏កុំភ្លេចគុណគាត់ទៅយូរយូរទៅតិចម្ដងជួយបោះតិចតួចខែមន់សន្តដៅខ្មែរយើងមានខែមន់សន្តដៅជួឆ្នាំជុំបិណ្ឌអីហ្នឹងក៏ជូនជាតេយ្យទានប្រគិនជាអីអីសពគ្រប់បែបយ៉ាងហ្នឹងចំពោះគ្រូយើងតិចតួចយ៉ាងណាក៏បង្ហាញអំពីទឹកចិត្តដែលសិស្សហ្នឹងមានចំពោះគ្រូដែរគឺណាហើយឃើញសពថ្ងៃនេះដូចជាទាំងប្រសង់ទាំងសិស្សនៅតាមសាលាជាពិសេសនៅតាមសាលាថ្នាក់មហាវិទ្យាល័យគណណាឃើញគេឧស្សាហ៍បង្ហោះតាម Facebook អីមកនោះគុណចាណាពេលចប់ធើមមកធើមមកធើមណាជូនជាសម្ភារៈណាជូនជាសម្ភារៈខ្លះទៅគេអញ្ជើញគ្រូនឹងទៅភុជនីឋានអីណាណាជប់លៀងហ្នឹងហើយជប់លៀងមកល្ងាចទៅមិនមែនទៅផឹកស្រានេះគឺទៅបរិភោគអាហារនៅល្ងាចអញ្ចឹងទៅអានឹងជាចំណុចល្អដែរបងចាស់នេះជាគំរូល្អព្រោះថាអត់មាននាំគ្នាទៅធ្វើអីមិនល្អទេណាហើយឃើញនៅក្នុងសង្គមយើងបច្ចុប្បន្ននេះឃើញប្រសង់ជាច្រើនបានកំពុងតែមានការប្រផុលអប់រំផ្នែកសិលធម៌ណាទៅតាមសាលាតាមអីណារហូតដល់មានណាជួយដឹកនាំឲ្យសិស្សនឹងធ្វើការថ្វាយបង្គំចំពោះលោកអ្នកមានគុណជូននៅទេយ្យទានគ្រូអីសពគ្រប់បែបយ៉ាងនេះគឺជាផលល្អមួយសម្រាប់សង្គមយើងហើយដល់ពេលខ្លះអាគ្នាធ្វើការនឹងចង់ងប់ចង់រស់ដល់ពេលចេញទៅវិញទៅនាំគ្នារិះគន់ទៀតថាធ្វើឲ្យគ្នាយំសោកបោខ្លួនមកវិញខ្លួនអីនេះមកសុបាយមកអីណានោះអីទៅរិះគន់ណាស់អាពេលចំណុចល្អដែលធ្វើពីកន្លងមកហ្នឹងគឺអត់មើលឃើញទេតែចំណុចខ្លះនៃមនុស្សយើងវាត្រូវតែចាំបាច់ដើរដល់ផ្លូវហ្នឹងគឺនាំគ្នាចេះតែនិយាយអាពាក្យតូចតាចដែលអត់មានជាប្រយោជន៍ជាខ្លឹមសារដែលមនុស្សនឹងចេញទៅវិញមិនបានបំផ្លាញសង្គមអីផងគាត់ចេះតែនាំគ្នារិះគន់អត់មានហេតុផលអញ្ចឹងចង់បញ្ជាក់ប្រាប់ថាបញ្ហាសិស្សនេះគឺយើងត្រូវតែមានការដឹងគុណចំពោះគ្រូបំរើគ្រូទោះបីជាមានលទ្ធភាពតិចតួចយ៉ាងណាក៏យើងត្រូវតែទៅមើលទៅបំរើគាត់ទៅកុំឲ្យខានណាយូរយូរទៅបានម្ដងពីរដងតែទៅមើលគ្រូរបស់យើងហ្នឹងទោះយ៉ាងម៉េចក៏ដោយឲ្យវាសមគួរថាយើងហ្នឹងជាសិស្សដល់ចំណុចទី5គឺសកច្ចាំងសប៉ាំងបដិកហនេនៈមានការសិក្សាសិលសាស្ត្រហ្នឹងដោយគោរពអញ្ចឹងការរៀនចំណេះវិជ្ជាគឺយើងរៀនដោយការយកចិត្តទុកដាក់ដោយការគោរពបើយើងរៀនដោយមិនមានការគោរពមិនមានការយកចិត្តទុកដាក់ក្នុងការសិក្សារៀនសូត្រនោះទេគឺមិនអាចទទួលបានមកវិញនៅចំណេះវិជ្ជាទេអញ្ចឹងគ្រូគាត់ខំប្រឹងបង្ហាត់បង្ហាញបង្រៀនសិស្សគឺឲ្យសិស្សនោះខំប្រឹងប្រែងស្ដាប់ហើយយកចិត្តទុកដាក់រៀនពេលដែលសិស្សរៀនសូត្របានចេះចាំចំណាំបានហើយគឺគាត់សប្បាយចិត្តជាមួយជាពិសេសពេលដែលសិស្សមកគាត់ចេញទៅរៀនហើយទៅប្រឡង
បើសិស្សប្រឡងជាប់ជាប់ច្រើនគ្រូសុខចិត្តណាគ្រូមករីងណាគ្រូរីងតែថាសិស្សធ្លាក់ច្រើនវិញចាប់ដើមគ្រូអន់ចិត្តគ្រូមិនសុខចិត្តជាមួយចាំទុកជាមួយនេះឃើញឮគ្រូគ្រូអសាននិយាយគាត់អន់ចិត្តដែរបាទណាពេលកូនគេប្រឡងជាប់គេថាពួយគេពួយគេឆ្លាតខ្ញុំអញ្ចឹងហើយដល់ពេលកូនគេប្រឡងធ្លាក់គេថាគ្រូវាមិនកើតណាទៅគ្រូវិញមិនដឹងកូនចាស់ហ្នឹងមកពីខ្មែរយើងវាចូលចិត្តប្រកាន់ថាពួយខ្លួនហ្នឹងវាអស្ចារ្យតែរហូតគេណាមិនដែរមិនដែរទទួលស្គាល់តែពួយឯងហ្នឹងវាខ្សោយទេណាណាឲ្យតែពេលកូននឹងខនបើគិតតែពួយហ្នឹងវាអញ្ចឹងណាហើយតែពេលកូននឹងវាមិនបានកើតជាកាយមិនមែនទៅបន្ទុះពូជអីទៀតគឺបន្ទុះគ្រូទៅវិញថាគ្រូបរិញ្ញនឹងអត់កើតហើយគប់ផ្សំរាល់ថ្ងៃគេកំពុងតែសង្កេតកំពុងតែនៃបន្ទុះគ្រូណាណាគេថាឆ្លៀតឱកាសស្អីលក់กระดาษលក់អីណាគូបរិញ្ញគូថែមម៉ោងហើយអាបរិញ្ញអាបរិញ្ញពេញម៉ោងប្រចាំថ្ងៃនឹងមេរៀនមានបរិញ្ញអស់នេះទុកបរិញ្ញគូហ្នឹងអាចថាមានលោកគ្រូអ្នកគ្រូខ្លះហ្នឹងក៏ដោយសារជីវភាពអីហ្នឹងក៏គាត់មានកំណត់អញ្ចឹងដែរប៉ុន្តែដោយច្រើនគ្រូគឺមិនអញ្ចឹងទាំងអស់ទេបាទយើងត្រូវគិតឃើញចំណុចហ្នឹងដែរព្រោះនៅក្នុងសង្គមណាមួយក៏តែងមានដែរទៅបីក្នុងទីកន្លែងណាវាតែងតែមានច្រកខ្វះខាតអញ្ចឹងដែរក៏ពិតយើងនិយាយថាយើងថាគ្រូបរិញ្ញាបត្ររដ្ឋវាលក្ខតែជាការពិតដែរថាបរិញ្ញាបត្រម៉ោងរត់យើងគិតថាម៉ោងរត់ក្នុងមួយឆ្នាំហ្នឹងគេមានការវិភាគរបស់គេគេកំណត់ក្នុងមួយឆ្នាំហ្នឹងឲ្យបរិញ្ញាត្រឹមណាត្រឹមណាត្រឹមណាហើយដល់ពេលអញ្ចឹងមានម៉ោងបរិញ្ញាហើយការទទួលបានរបស់សាសគឺក៏មានកម្រិតនៅក្នុងការទទួលហ្នឹងដែរណាអញ្ចឹងបើរៀនជាមួយគ្រូទុបឲ្យគ្រូបរិញ្ញាដូចគ្នាក៏ពិតទៅខ្ញុំគណៈនៅក្នុងក្រុមបរិញ្ញាគូអញ្ចឹងដែរណាអ្នករៀនជាមួយគ្រូហ្នឹងម៉ោងរត់ក៏បរិញ្ញាអញ្ចឹងទៅម៉ោងគូក៏បរិញ្ញាអញ្ចឹងតែម៉ោងរត់គាត់បរិញ្ញាមានកម្រិតរបស់គាត់មានម៉ោងប៉ុណ្ណឹងគឺកំណត់តែប៉ុណ្ណឹងឯងក្នុងមួយសប្តាហ៍នេះថាម៉ោងកណិតអញ្ចឹងមួយសប្តាហ៍មាន5ម៉ោងគឺបរិញ្ញាបានតែ5ម៉ោងនឹងឯងណាហើយសិស្សទទួលបានតែប៉ុណ្ណឹងហើយសិស្សជឿនផងមិនអាចទៅចាប់បានអីទាំងអស់គេណាហើយដល់ពេលម៉ោងគួរម៉ោងគួរក៏ថាគាត់បរិញ្ញាកណិតមួយថ្ងៃនេះកណិតស្អែកកណិតកណិតនៅតែកណិតរហូតអញ្ចឹងអត់មានអីផ្លែកអីទៀតទេនៅតែកណិតរហូតអញ្ចឹងគឺឲ្យសិស្សនឹងទៅរៀនរងថ្ងៃរងថ្ងៃដោយសារតែម៉ោងរត់គឺមានកំណត់គេណាកំណត់ម៉ោងអញ្ចឹងយើងត្រូវមើលឃើញមិនបាច់នឹងដែរយើងក៏មើលពីខាងក្រៅយើងមើលពីខាងក្រៅឬមើលទៅអូអាក្រក់ណាស់យើងអត់ដឹងអារឿងក្នុងគេណាអញ្ចឹងហើយយើងបើយើងរៀននៅម៉ោងរត់ហ្នឹងប្រកែហើយយើងអត់ទៅរៀនគូក៏គ្មានវិដាថាហ្នឹងហើយយើងអត់ប្រខំទេណាតែបើយើងរៀនមិនសូវប្រកែទេយើងចង់បំពន់មិនថារៀនគូនេះគឺរៀនបំពន់ទេរៀនបន្ថែមទៀតទេវិជ្ជាការរំលឹកគណៈណាអញ្ចឹងឬក៏ត្រៀមទុកគណៈអញ្ចឹងដើម្បីតប្រឃើញកូនអ្នកក្រុងភ្នាក់ច្រើនគេរៀនមុនគណៈឧទាហរណ៍ថាដាក់ទី10អញ្ចឹងគេរៀនគូដាក់ទី11បាទណាណាគេរៀនត្រៀមដល់ពេលចូលដាក់ទី11បើនឹងថារៀនសាដើមម្ដងទៀតបាទហើយគេរៀនគូដាក់ទី12ណាអញ្ចឹងអញ្ចឹងបានគេចង់បញ្ជាក់ថាគ្រូមិនមែនថាគាត់នឹងលាក់ទាំងអស់ទេតែមានគ្រូមួយចំនួនតូចទេដែលថាមិនបញ្ចេញការបង្រៀនអស់នោះតែវាយ៉ាងណាក៏គ្រូនឹងបានផ្ដល់ចំណេះវិជ្ជាឲ្យយើងសពគ្រប់បែបយ៉ាងតែក៏គាត់មិនមែនចង់ថាឲ្យសិស្សគាត់នឹងល្ងង់ដែរបើរៀននៅក្នុងស្ថានបែបណាក៏គាត់ចង់ឲ្យសិស្សនឹងប្រកែសិស្សនឹងប្រឡងជាប់ដែរតែដោយហេតុតែគាត់ទៅរកខាងក្រៅសេវាខាងក្រៅច្រើនដោយសារទីមួយជីវភាពរបស់គាត់ខ្វះខាតហើយជីវភាពរបស់គាត់មិនគ្រប់
បប្រាក់ខែតិចប្រាក់ខែដូចជាថាពីមុនឥឡូវវារោប្រាក់ខែគឺយើងមិននិយាយថាប្រាក់ខែគឺវាគាត់បើពីមុនគ្រូមួយខែបានបណ្ដល $100ដុល្លារផងហើយមួយខែ30ថ្ងៃដូចគ្នាមិនស្មើជាមួយគេធ្វើការរោងចក្រផងហ្នឹងអញ្ចឹងគ្រូមិនទៅទទួលជីវភាពគ្រួសារបានគ្រូត្រូវការចិញ្ចឹមកូនត្រូវការមហូបអាហារសពគ្រប់បែបយ៉ាងជិះម៉ូតូគណៈជិះម៉ូតូក៏ត្រូវការចាក់សាំងជិះឡានមិនគឺជិះឡានទៅទៅការចំណាយថ្លៃសាំងទៅមកអញ្ចឹងគាត់មិនអាចគង់ជីវភាពរបស់គាត់គ្រប់ទេអញ្ចឹងគាត់មិនត្រូវសេវាកម្មខាងក្រៅគឺក៏គាត់នឹងពិបាកដែរតែបើនៅក្នុងប្រទេសអភិវឌ្ឍន៍ដូចជានៅសិង្ហបុរីហើយជាដើមគឺផ្ដោតសំខាន់បំផុតគឺសេវាអប់រំណាអញ្ចឹងបើថាគ្រូមួយមួយប្រាក់ខែខ្លាយទៅជាអ្នកមានបានណាអញ្ចឹងអត់ចាំបបាក់ទៅរស់ស៊ីស្អីទៀតទេអញ្ចឹងគឺអាចច្បាប់ការងារគេក៏តឹងដែរណាចាំប្រកិចង់ឲ្យមានគុណភាពគ្រូណាអញ្ចឹងគ្រូនោះមិនមែនកាន់សភើមកក្បាលនោះទៅដល់អង្គុយដោយលោកទេសនាឯតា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 ចាប់ទេអត់ទេគឺគ្រូនឹងត្រូវស្រាវជ្រាវរាល់របស់អ្វីដែលផ្លែកទៅបីសភើដែលមានហើយនោះប៉ុន្តែថាត្រូវលើកហេតុផលរឿងនេះអំណះណាបានច្រើនមកហើយយើងធ្វើម៉េចឲ្យសិស្សគេនឹងវាឆ្លាតណាហើយនៅក្នុងប្រទេសគេអភិវឌ្ឍគឺគេវិនិយោគទៅលើវិស័យអប់រំគេណាអញ្ចឹងគេវិនិយោគលើវិស័យអប់រំបើថាគេចង់ដៅប្រទេសគេទៅរកចំណុចណាមួយគឺគេត្រូវបង្រៀនមនុស្សសិនពីមនុស្សពីតូចទៅរហូតទៅដល់ពេលអនាគតនោះគឺមនុស្សនោះគេដើរទៅតាមផ្លូវហ្នឹងហើយអញ្ចឹងបាននៅក្នុងប្រទេសដែលអភិវឌ្ឍទៅថាយើងជំនាញខាងណាវាក្មេងហ្នឹងវាជំនាញខាងមុខវិជ្ជាគណិតគេអត់ចាំបាច់រៀនអីផ្សេងទេគេយកបដោះទៅខាងគណិតវិទ្យានឹងរហូតដល់ជ្រាវជ្រាវខាងគីមីទៅខាងជីវីហ្នឹងគេណាដល់ពេលយើងមិនមែនតន់ដល់ប្រទេសអភិវឌ្ឍទេណាបើថាគណិតចេះប៉ុណ្្នឹងនៅតែគណិតហ្នឹងប៉ុណ្្នឹងពលរៀនគ្នាទៅប្រមាណមុខសពគ្រប់បែបយ៉ាងចូលគ្នាដល់ពេលគ្នាវាអត់មានជំនាញហ្នឹងជំនាញបានតែមួយមួយទៅប្រឡងបានតែមួយហ្នឹងអាមួយប្រមាណទៀតធ្លាក់បាត់អញ្ចឹងអត់ជាប់អញ្ចឹងមិនមែនប្រកាសថាអ្នកដែលទៅរៀនហ្នឹងមិនបាននៅចំណេះវិជ្ជាពីគ្រូទេក៏ប៉ុន្តែគាត់បានដែរតែយើងដោយសារតែបណ្ដាប្រទេសវាចែកខុសគ្នាអ្នកខ្លះវាជំនាញនេះតែដល់ពេលច្បល់ចូលគ្នាទៅវាធ្វើឲ្យសិស្សហ្នឹងមានការអន់ខ្សោយឬក៏មានការខ្មាស់គេអញ្ចឹងប្រកែកតែមួយមួយទៀតមិនអាចដូចប្រសងយើងក៏អញ្ចឹងដែរប្រសងដូចជាផ្សេងគ្រូអាចារ្យបរិញ្ញាបល័យអីគ្រូអាចារ្យខ្លះគាត់ប្រកែកបល័យមែនគាត់ថាបល័យវិញប្រែកពីមិនបាច់មើលពីក៏បានដែរសូត្រប្រច្នាសូត្រហៅឲ្យយើងចាំបាច់ទៅមើលកពីហ្នឹងទេគាត់ហៅបានតែបើឲ្យគាត់ទៅប្រឡងវិញទៅប្រឡងអត់ជាប់ប្រឡងចូលប្រមាណដងប្រឡងមិនជាប់ជាប់តែបល័យតែពេលទៅសួរទៅសួរឡើងមិនចេះតែបល័យគណិតអត់ចេះអីបាទទូអែណាគណិតក៏មិនចេះស្អីក៏មិនចេះបានតែបល័យអញ្ចឹងគាត់ជំនាញរបស់គាត់មួយនឹងឯងណាណាអញ្ចឹងបើថានៅក្នុងស្រុកគេដែលអភិវឌ្ឍគេមិនមែនដល់សំខាន់មនុស្សនឹងវាត្រូវចេះសອບទេអញ្ចឹងមនុស្សបើថាតើមានជំនាញណាមួយគេយកទៅបដោះមកក្រុមអីយ៉ាងហ្នឹងឲ្យបង្កើតឲ្យធ្វើមិនអាចជំនាញហ្នឹងឲ្យវាចម្រើនតែអញ្ចឹងនៅក្នុងស្រុកគេគេធ្វើអញ្ចឹងដើម្បីឲ្យមនុស្សនោះមានការខិតខំបន្ថែមឲ្យបងមនុស្សហើយនៅស្រុកខ្មែរយើងកាលពីប្រហែលឆ្នាំមុននោះគឺក្មេងម្នាក់ណាទី5ទី6នោះអាចដោះស្រាយគណិតវិទ្យាណាទី11 12បាននោះអញ្ចឹងយើងបើថានៅស្រុកនេះវិញគេយកទៅបាត់ហើយគេយកទៅដាក់អាមនុស្សប្រភេទហ្នឹងអាមនុស្សប្រភេទគូក្បាលល្អហ្នឹងវានៅម្ដុំហ្នឹងឯងដាក់ក្រុមហ្នឹងទៅណាបើទៅជាក្មេងក្រុមហ្នឹងទៅមើលអញ្ចឹងគឺប្រមូលអញ្ចឹងបើថាមនុស្សដែលវាមានអាគេហៅថាកោសិកាល្អគេយកទៅដាក់មកក្រុមមកគេរហូតដល់ប្រទេសឥណ្ឌាកាលពីឆ្នាំប្រហែលនោះគឺ3ថាក្មេងអាយុទៅតែ6ឆ្នាំចប់ថ្នាក់បណ្ឌិត
តែឧទថាបកកែក៏គ្មានវាក្លឹបនោះវាអាសិនពីធម្មជាតិនឹងវាចេះសពគ្រប់បែបយ៉ាងប្រមាណភាសាទៅពីដើមមកមនុស្សនេះជាមនុស្សអច្ឆរិយៈដែលយើងមិនអាចថាមិនជឿមិនបានទេថាគាត់ហ្នឹងគឺគួរក្បាលមកវាខុសគេអញ្ចឹងវាមានការសិក្សារៀនសូត្រក៏ខ្ពស់អញ្ចឹងមិនអាចដាក់ជាមួយក្មេងធម្មតាបានអញ្ចឹងគឺវាមានបែបផែនគេអញ្ចឹងអញ្ចឹងបានឲ្យកូនសិស្សទាំងអស់ដែលត្រូវគោរពបដិបត្តិគ្រូនោះគឺដោយមានការរៀនសូត្រនៅសិលសាស្ត្រវិជាដោយមានការយកចិត្តទុកដាក់ឲ្យការគោរពចំពោះមុខវិជ្ជាដែលយើងរៀនចំពោះគ្រូរបស់យើងដែលបានផ្ដល់ឲ្យយើងសពគ្រប់បែបយ៉ាងទាំងអស់នេះគឺយើងត្រូវតែទទួលយកហើយមិនមែនថាឲ្យតែរៀនបកកែហើយកែជាងខ្លះបកកែជាងគ្រូចាប់ដើមមួយងាយគ្រូគេណាតែវាសិស្សខ្លះវាទៅអញ្ចឹងដែរគេណាហើយចំណុចកន្លែងហ្នឹងមួយទៀតហ្នឹងយើងអាចសង្កេតមើលចំណុចនេះដែរកូនចាស់ពេលខ្លះគ្រូទៅរៀនសិស្សជិះម៉ូតូគេណាជិះម៉ូតូអាពីរកណាត់ទៀតហើយចេញផ្សែងហុយពេលខ្លះគ្រូខ្លះជិះកង់ទៅណាគេណាហើយពេលកូនសិស្សម៉ូតូសិតតែដេញសេរីល្អល្អពេលខ្លះហ្នឹងសិស្សហ្នឹងគិតអញ្ចឹងមិនទេអាគ្រូណាពេលខ្លះថាមើលអាគ្រូបរិញ្ញាគ្មានបានឯណារីកចម្រើនគេទេគេម៉ូតូកញ្ចាស់ហ្នឹងប្រហែលឆ្នាំនៅតែប៉ុណ្្នឹងពេលខ្លះហ្នឹងទៅអត់គ្រប់គ្រូទេដោយអាកំណត់ដោយខ្លួនឬក៏ក្រុមគ្រូសាហ្នឹងដូចថាវាមានទ្រព្យរបស់ប្រើទំនើបល្អអញ្ចឹងទៅអាចថាមានការប្រមាថការទៀនគេថាមិនគោរពគ្រូណាអានេះចូលក្នុងសេចក្តីប្រមាថហ្នឹងក៏មានដែរអញ្ចឹងដល់ពេលអាកន្លែងហ្នឹងឯងជាចំណុចធ្វេសប្រហែសដែលនៅក្នុងនេះបងលើកឡើងថាត្រូវស្ដាប់សិក្សាសិលសាស្ត្រពីគ្រូដោយគោរពនោះហ្នឹងបើសិនជាយើងខ្ជះខ្ជាយើងមិនគោរពយើងប្រមាថណាតាំងពីរូបសម្បត្តិតាំងពីជីវភាពតាំងពីការបង្រៀនរបស់គាត់អីចឹងទៅអញ្ចឹងគ្មានបានតែចេះអីទេព្រោះអីថាមិនគោរពទៅហើយហ្នឹងហ្នឹងពេលខ្លះគ្រូខ្លួននោះវារៀងស្អាតអញ្ចឹងទៅហើយមើលទៅគ្រូខ្មៅកងឹតណាទៀបកញ្ញាញ់អីចឹងទៅណាហើយបើថាស្គមក៏ស្គមរៀងដូចជឿចាក់ថ្មិញអញ្ចឹងទៅអញ្ចឹងទៅអាចណាមិនគោរពទៅដោយរូបរាងកាយដោយរូបសម្បត្តិអីអញ្ចឹងក៏មានដែរគឺណាអញ្ចឹងគឺទាំងអស់នេះគឺយើងត្រូវគិតទាំងអស់គ្នាដែរថាត្រូវគិតមកណាគឺសំខាន់គឺផ្ដោតទៅលើចំណេះចំណាញដែលគ្រូបានផ្ដល់ឲ្យនឹងត្រូវសិក្សាដោយយកចិត្តទុកដាក់ណាណាអញ្ចឹងបានចង់បញ្ជាក់ថាមិនមែនឲ្យសិស្សទាំងអស់មានការធ្វើប្រហែសមិនគោរពពីតែខ្លួនឯងអាងទ្រព្យសម្បត្តិណាអាងរូបសម្បត្តិអង្គវងតកូលគួរឲ្យខ្ពស់ខ្ពស់ជាងអញ្ចឹងទៅគឺមើងងាយគ្រូតែខ្លះអានចំណេះវិជ្ជាពេលដែលយើងរៀនបានខ្ពស់ខ្ពស់ធម្មតាជាទូទៅវាគេជាទូទៅសិស្សវាធានតែបច្ចុប្បន្ននេះសិស្សវាធានតែមានចំណេះវិជ្ជាជឿនជាងគ្រូគេណាដោយសារតែគ្រូបើថាគាត់បរិបឋមគាត់នៅតែបឋមហ្នឹងឯងមានឡើងថ្នាក់ទៅណាដល់ពេលសិស្សវិញគេទៅរហូតដល់ចប់មហាវិទ្យាល័យអ្នកខ្លះសិស្សខ្លះចប់បណ្ឌិតដល់ពេលចឹងមកវិញគ្រប់គ្រងលើគ្រូទៀតតែដល់មើងាយគ្រូបើថាគ្រូកើតចេញអំពីការបង្រៀនពីដំបូងពីបឋមមកសិក្សាហ្នឹងឯងគេណាតែអញ្ចឹងគ្រូបឋមនេះគឺជាគ្រូដែលត្រូវបានប្រាក់ខែខ្ពស់ជាងគេគេណាព្រោះថាក្មេងដំបូងបំផុតបបាក់បង្រៀនណាគេណាដល់ពេលតែគិតមើលតើលេខប្រាក់ខែនឹងកញ្ញាជាងគេដល់ពេលគ្រូបឋមទៅបង្រៀនក្មេងតាំងពី
កខតាំងពីតំបងបំផុតគឺពិបាកបំផុតហើយទៅពេលប្រាក់ខែទៀតពីគេទៅពេលគ្រូថ្នាក់ខ្ពស់ខ្ពស់ខ្ពស់មានទៅពិបាកអីកាន់មុខវិជ្ជាណាមុខវិជ្ជាហ្នឹងណាអត់មានអីពិបាកទេអត់ច្រើនមុខទេណាអត់មានច្រើនអីដោយគ្រូបឋមឯងដល់ពេលខ្លួនឯងបានឬខ្ពស់ខ្ពស់ក៏មើងងាយគ្រូក៏មានដែរតែគូណាតែមានការគោរពដូចជានៅក្នុងសម័យមុនពន្តិការកាលមុនឯងព្រះបរមពុរិស័ទមិនធ្លាប់ធ្វើជាគ្រូណាតែជាគ្រូបង្រៀនពិនណាណាបង្រៀនពិនទៅដល់សិស្សម្នាក់ណាសិស្សហ្នឹងគឺដំបូងឡើយមកសុំព្រះបរមពុរិស័ទរៀនដេញពិនហ្នឹងឯងឃើញព្រះបរមពុរិស័ទដេញពិនហ្នឹងបរោះអញ្ចឹងក៏សុំរៀនដល់សុំរៀនព្រះបរមពុរិស័ទក៏មើលឃើញថាអាកប្បកិរិយាចរិតមារយាទរបស់សិស្សហ្នឹងមើលទៅមិនល្អចឹងអត់ចង់បរៀនទេមិនបរៀនប្រកែកម្ដងពីរដងតែសិស្សនោះក៏ចេះទៅយកចិត្តទៅដល់ម្ដាយឪពុកព្រះបរមពុរិស័ទអត់ចេះទៅយកចិត្តនឹងបំរើកបគួនលួងលួងទៅហូតទៅបានឃើញចឹងម្ដាយក៏ជួយអង្វរជួយប្រាប់ទៅជួយបរៀនមួយទៅមិនអីទេក្មេងល្អនៅក្មេងចឹងល្អចេះចុះសាព្យាយាមទៅយកចិត្តម្ដាយអានេះពាក្យខ្មែរគេថាម៉េចចង់បានកូនឲ្យពេមេអពីចឹងប្រាប់ប្រពន្ធសត្វក៏ព្រមទៅឫសាតែម្ដាយឯងជួយប្រាប់ជួយឯងចឹងបរៀនបរៀនបរៀនមានទុកនឹងដេញពិនគេណាដេញទាំងអស់ໄວបរៀនអត់លាក់ទេសម័យមុនគ្រូបរៀនតែចេះលាក់អីទេតែបរៀនបរៀនមិនដូចគ្រូខ្មែរយើងតែគ្រូក្បាច់គុណឥឡូវចេះលាក់ចេះលៀមណាគ្រូកុំអុំអាមក្តាមដុតលើលុតដាំឆៅអីហ្នឹងហ្នឹងគឺគាត់អាចលាក់លៀមក្បាច់នេះក្បាច់នោះការពារសិស្សចឹងលាក់លាក់អញ្ចឹងហើយបានចេះតែបាត់ក្បាច់អស់លេងហ្នឹងស្រាវជ្រាវរោមទាន់ឃើញគ្រប់ដឹងថាចំនួនប៉ុណ្ណេះប៉ុណ្ណេះប៉ុន្តែរើសក្បាច់ហ្នឹងរើសឃើញឃើញនេះថាអីណាគុណចាស់គ្រូទៅលាក់មួយក្បាច់តែដល់ពេលកណាចេះតលាក់មួយក្បាច់ទៀតតែមានអាដើមហេតុថាសិស្សអត់គ្រប់នឹងឯងគាត់ចេះតលាក់ហ្នឹងឯងសិស្សមកសាកថាសិស្សទីរៀនចេះហើយចេះចង់សាកគ្រូតែធម្មតាដល់គ្រូតែបរៀនអស់ហើយគាត់កំឡាំងក៏ខ្សោយឯងមិនមានតែខ្លាំងឯងដូចសិស្សណែសិស្សវាកំឡាំងខ្លាំងជាងចឹងព្រះបរមពុរិស័ទបរៀនចឹងឯងបរៀនដេញពុនដេញដល់អស់លីងបរៀនគេចេះអស់ដល់ពេលចេះអស់ចឹងទៅមាននុកនោះណែគិតថាខ្លួនឯងនឹងមានចេះម្លេះវិជ្ជាបានល្អគ្រប់គ្រាន់ហើយក៏សុំលាព្រះបរមពុរិស័ទហ្នឹងទៅធ្វើការបំរើជាដូតន្ត្រីនៅក្នុងវាំងណែបរៀនដេញពុននៅក្នុងវាំងហ្នឹងដល់ពេលដេញពុននៅក្នុងវាំងចឹងទៅគេសួរណែអរព្រះរាជាក៏សួរតារៀនពីណាមកណែឯងក៏ដេញពិនព្រមហ្នឹងខ្ញុំគ្មានរៀនពីណាទេមានពីពូចពោខ្ញុំតែគ្មានគ្រូចាំថាខាងនោះទៅប្រពោសាត់ដូចនៅក្រលំបាក់អីមើលទៅវាមិនល្អមិនប្រសើរអញ្ចឹងខ្លួនឯងឡើងខ្ពង់ខ្ពស់បុណ្យស័កល្អបានព្រះរាជាពេញចិត្តព្រះរាជាពេញចិត្តទៀតចាប់ដល់ភ្លេចគុណព្រះរាជាបាទភ្លេចគុណគ្រូបាទអញ្ចឹងគ្មានរៀនពីគ្រូណាទេខ្ញុំគ្មានគ្រូណាទេពូចពូវងតកូលខ្ញុំអញ្ចឹងគាត់ថាពូចខ្ញុំអញ្ចឹងណាពូចពោខ្ញុំដល់ពេលអញ្ចឹងទៅបានក្រោយមកគេដឹងគេថាព្រះបំពូសាត់នេះជាគ្រូអញ្ចឹងទៅគេចង់ឲ្យកូនសិស្សនោះវាប្រកួតពិនជាមួយណាប្រកួតពិនជាមួយចង់ដឹកទៅគ្រូឲ្យសិស្សមួយណាមានការដេញពិនហ្នឹងប្រុសជាងគេប្រុសជាងអញ្ចឹងពេលនោះឯងព្រះបំពូសាត់លោកទៅចិត្តគេថាឯងបរៀនគេអស់ហើយហើយចំណេះវិជ្ជាវាបហៈបហិលគ្នាហើយគេវាមានធម៌ពលជាងយើងទៀតតែយើងវាចាស់ទៅហើយអញ្ចឹងទើបមានលទ្ធភាពឯណាទៅដេញឈ្នះជាមួយនឹងកូនសិស្សនោះអញ្ចឹងក៏អន់ចិត្តជាមួយនឹងក៏បំណងចង់ធ្វើសម្លាប់ខ្លួនមកបើទៅគង់ក៏ស្លាប់តដែលទេតែតែវិជ្ជាខ្មាស់គេខ្មាស់គេវិជ្ជាអាចនឹងកាត់ទោសកាត់អីទៀតអញ្ចឹងធ្វើសម្លាប់ខ្លួនមកឲ្យកូនសិស្សឈ្នះឈ្នះសុខចិត្តចាញ់ទៅម្ដងទៀតទៅគាត់គិតហ្នឹងម្ដាយនៅចាស់ផងពីណាមើល
មកវិញទៅលើកទី2មកវិញដល់លើកទី3បានទេវតានោះព្រះឥន្ទនោះក៏មកប្រាប់ថាអ្នកឯងទៅចោះយើងនឹងជួយហើយបើថាអ្នកឯងដេញពិនតាមធម្មតាទៅបើយើងធ្វើអីធ្វើនឹងតាមយើងហ៎ដល់ពេលគេធ្វើវេទិកាដេញពិនហ្នឹងក៏ទៅរៀបចំប្រគំដេញពិនហ្នឹងហើយដេញដបងប្រុសដូចគ្នាញាតិញោមមើលយើងដេញទៅផាក់វ៉ាហែលគ្នាស្ដាប់ម្ដងផាក់វ៉ាហែលគ្នាប្រុសដូចគ្នាដល់ពេលនោះព្រះឥន្ទនោះឃើញអញ្ចឹងព្រះឥន្ទផ្ដាច់ខ្សែពិនម្ដងមួយដាច់ពិនមួយទៅគឺព្រះបរមពុទ្ធិស័តដេញនៅតែប្រុសផ្ដាច់តាមទៀតមួយឃើញអញ្ចឹងកូនសើផ្ដាច់តាមដែរតែតាធ្លាក់តាមតិចចេះផ្ដាច់រហូតដល់សល់តែខ្សែមួយនៅតែដេញប្រុសទៀតហើយនោះដេញផ្ដាច់ខ្សែតាមទៅដេញលេងលឺដេញលេងលឺសលេងលេងកើតដល់ពីអញ្ចឹងក៏ពរិជាកថាកាត់ទីក្ដីថាព្រះបរមពុទ្ធិស័តនេះគឺជាគ្រូអ្នកនេះគឺជាអ្នកដែលបំភ្លេចគុណគ្រូដែលយើងមិនអាចទទួលយកបានអញ្ចឹងក៏ដេញចេញមិនបានជាយុះជាស័កអីរហូតដល់អាប់យុះអាប់ស័កខ្មាស់ដល់ពួកមហាជនទាំងឡាយព្រោះតែការប្រមាថមិនដឹងគុណគ្រូនេះឯងអញ្ចឹងបាននៅក្នុងចំណុចនេះគឺព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងឲ្យសិស្សគ្រប់រូបហ្នឹងរៀនសូត្រដោយយកចិត្តទុកដាក់ដោយមានការគោរពចំពោះការរៀនសូត្ររបស់ខ្លួនគោរពចំពោះគ្រូរបស់ខ្លួនហ្នឹងនេះគឺត្រង់ចំណុចត្រង់ចំណុចដែលថាកូនសិស្សត្រូវបដិបត្តិចំពោះគ្រូដែលព្រះដ៏មានពភៈព្រះអង្គចាត់ទុកថាចរិយោទៅគឺសំដៅទៅលើទិសខាងត្បូងតែអញ្ចឹងជំនណាចូលរួមពលនីមានប្រមាណប៉ុណ្ណេះខ្វះខាតយ៉ាងណាប្រគិនព្រះអង្គគ្រូជួយបំប្រែតម្រង់បំពេញបន្ថែមតាមការគួរហើយសូមយិនយោមទាំងអស់ត្រៃអរចំណិចបុណ្យកុសលតែម្យ៉ាងប៉ុណ្ណេះសមអនុមោទនីសាធុសាធុណាទានសូមអរគុណណាកូនចាស់បានបរិច្ចាយនៅក្នុងភារកិច្ចដែលសិស្សត្រូវអនុគ្រោះសង្គ្រោះដល់គ្រូអាចារ្យណាគ្រូអាចារ្យគ្រូឲ្យអាចារ្យទៀតណាណាគ្រូអាចារ្យឬថាគ្រូបាទជ័យណាគ្រូអាចារ្យគ្រូដែលមានចិត្តធ្ងន់អាចារ្យជាអ្នកដឹកនាំណាអ្នកណែនាំផ្លូវល្អបាទនាំផ្លូវខុសមិនមែនហៅអាចារ្យទេហៅអីកូនចាស់ចៅអាចារ្យហ្នឹងហើយអញ្ចឹងអញ្ចឹងហើយបានជានៅក្នុងទឹះខាងត្បូងនេះគឺឈ្មោះថាការគោរពទឹះខាងត្បូងគឺជាការគោរពចំពោះគ្រូអាចារ្យស្មារតីការគោរពគ្រូអាចារ្យញាតិញោមត្រូវចាំទុកកណាញាតិញោមបងប្អូនប្រុសស្រីទាំងអស់មានញោមញោមខ្លះគាត់ណាប្រកាន់ទឹះណាដូចយថាសម្រានយប់ទៅដាក់ជើងទៅទឹះខាងត្បូងគាត់អត់ដាក់ទេកាលាអញ្ចឹងបើទើបដាក់ក្បាលទៅទឹះខាងត្បូងបានគាត់ដេកណាឲ្យទៅដល់កន្លែងណាសួររោទឹះហើយអ្នកខ្លះគោរពដល់ឆ្នាក់ហ្នឹងណាណាឈ្មោះថាគ្រប់គ្រូអាចារ្យណាបើមកដល់ឆ្នាក់ហ្នឹងទេណាគឺអត្តន័យពិតប្រកបហ្នឹងគឺគ្រប់នៅក្នុងភារកិច្ចទាំង5ប្រការដូចគុណចាស់បានលើកឡើងមកអញ្ចឹងណាគឺទី1ហ្នឹងគឺដោយការក្រោកឡើងទទួលណាក្រោកឡើងទទួលការក្រោកឡើងទទួលនេះដូចញាតិញោមឃើញវិខុសង្ឃដែលទៅផ្ទះ
ទៅផ្ទះញាតិញោមឬក៏និមន្តតាមផ្លូវកាត់ផ្ទះកាត់មុខផ្ទះអីយ៉ាងទៅញាតិញោមតែងតែប្រាប់កូនប្រាប់ចៅនឹងឲ្យគោរពណាឧទាហរណ៍ថាអង្គុយលើផ្ទះឬអង្គុយលើកៅអីអង្គុយលើណា sit on the chair ឬក៏ sit in front of door ណាពេលឃើញព្រះភិក្ខុសង្ឃមកតែងតែប្រាប់កូនថាបើតែកំពុងអង្គុយសំយ៉ងជើងចេះឃើញអូនោះប្រសាងមកកូនលើកជើងឲ្យផុតមកលើកជើងឲ្យផុតនឹងជាការគោរពដែរបងដូចគ្នាដែរគ្រូអាចារ្យមិនថាតែនៅក្នុងសាលារៀនទេកន្លែងណាក្តីគាត់ជិះម៉ូតូជិះកង់ឃើញតាមផ្លូវណាឃើញតាមផ្លូវណាតូចផ្លូវធំអីឃើញក៏ឧទាហរណ៍យើងកំពុងជិះម៉ូតូឃើញគ្រូកំពុងជិះម៉ូតូដែរមិនមានន័យថាឲ្យប្រលែងដៃឈប់កាច់ជីកម៉ូតូលើកដៃសំពះគ្រូទេនេះបើថាអាចណែឲ្យថាឃើញវាចម្ងាយអញ្ចឹងយើងស្គាល់អូគ្រូអញ្ចឹងហើយយើងអាចអែបអែបគៀនគៀនមកណាយើងឈប់ម៉ូតូស្រួលទៅកុំឲ្យវាគ្រោះថ្នាក់ចរាចរណ៍ហ្នឹងណាហើយចាំគាត់មកក្បែរយើងលើកដៃសំពះក៏បានដែរឬក៏យើងគ្រាន់តែហៅលោកគ្រូអញ្ចឹងទៅកុំឲ្យស្រែកខ្លាំងពេកណានៅក្បែរចិត្តឯណាបើថានៅវាចង្អាយអូលោកគ្រូលោកគ្រូលោកគ្រូអូផ្អើលគេផ្អើលឯងវិញបងហ្នឹងហើយអត់វាវាអត់ល្អដែរទេគោរពហើយប៉ុន្តែគេថាខ្វះបញ្ញាគាត់ចឹងអញ្ចឹងទៅវាផ្អើលគេផ្អើលឯងអ្នកជិះក្បែរហ្នឹងថាមិនដឹងយានាគ្រូងាកមកគ្រប់តែគ្នាណាអញ្ចឹងទៅក៏វាមិនសមគូដែរហ្នឹងហ្នឹងគឺយើងត្រូវគិតគូកន្លែងហ្នឹងដែរផងណាក្រោកទទួលនេះគឺជាការអប់រំទូន្មានល្អណាស់ណាគោរពគ្រូក៏ដូចជាការគោរពសមណព្រាហ្មណ៍ចាស់ពុទ្ធាចារ្យនឹងដូចគ្នាណាពេលគាត់មកក្បែរឬក៏ដើរឆ្លងកាត់អីក៏ត្រូវគោរពដូចជាយើងគ្រប់គោរពគ្រូបង្រៀនយើងអញ្ចឹងដែរបងនាំឲ្យបាននៅសេចក្តីសុខណាសេចក្តីសុខពីព្រោះនេះជានឹកព្រះអង្គសម្ដែងពីធម៌បួនប្រការដែលកើតឡើងបានហ្នឹងគឺដោយការគោរពនឹងឯងណាចតារោធម្មាវធន្តោអាយុវណ្ណោសុខังពលំធម៌គឺពោទាំងឡាយ4ប្រការគឺអាយុ1ពោសម្បល់កាយ1សេចក្តីសុខ1កម្លាំង1រមែងចម្រើនអកាលជានិច្ចដោយការគោរពចាស់ពធាចារ្យគ្រូតកោរៀមច្បងបាទអាយុវណ្ណៈសុខពលៈណាធម៌4នេះមែនយើងទៅបន់ស្រន់ណាមកថ្វាយបង្គំព្រះអោនងើប3ដងដុតធូប3ដើមទៀន2ដើមឬក៏ផ្កាមកបាច់អូសូមព្រះអង្គជួយឲ្យខ្ញុំនឹងមានអាយុវែងព្រះអង្គណាមកថ្វាយបង្គំព្រះណាពេលមកបន់អញ្ចឹងមកបួងសួងអញ្ចឹងដូចគុណចាស់យើងនិយាយថ្ងៃមុនហ្នឹងថាថ្វាយបង្គំព្រះប៉ះត្មងនោះមែនមែនណាស់ហ្នឹងថ្វាយបង្គំព្រះប៉ះត្មងមែនណាហើយមកដល់ហើយយកផ្លែឈើយកផ្កាយកលុយកាក់អីមកបន់ស្រន់ដល់ព្រះអង្គអើយជួយឲ្យបានសុខហ្នឹងហើយនេះជាជំនឿតាមផ្លូវចិត្តមួយទេប៉ុន្តែ
បើនិយាយពីទស្សនៈជាក់ស្ដែងគេហៅតថភាពដែលត្រូវទទួលត្រូវធ្វើត្រូវបានលទ្ធផលវាអត់កើតទេបើអត់បានផលអីទេញ៉ែវាគ្រាន់តែជាការធ្វើឲ្យចិត្តយើងវាសប្បាយមកខណៈតែប៉ុណ្្នឹងទេប៉ុន្តែលទ្ធផលបើយើងអត់ទៅធ្វើណាឧទាហរណ៍ថាយើងឃ្លានបាយណាហើយយើងនៅតែអង្គុយបន់ណាដុតធូបថាបាយអើយឲ្យស្អែតក្នុងពោះខ្ញុំមកបាយអើយចូលក្នុងពោះខ្ញុំមកឲ្យស្អែតទៅហើយបើយើងអត់ទៅដាំបាយយើងអត់ទៅធ្វើស្រែឲ្យបានស្រូវបង្កើតឲ្យបានជាងកហើយដាំបាយដើម្បីបរិភោគយើងអត់ធ្វើអត់ធ្វើហេតុដែលនាំឲ្យបានផលគឺឆ្អែតក្រពះនោះអត់មានហើយនៅតែបន់នៅតែស្រន់អីចឹងទៅរឿងអីត្រូវបានបងអញ្ចឹងធម៌4ប្រការដែលលើកឡើងអាយុវណ្ណៈសុខៈពលៈនឹងដូចគ្នាអញ្ចឹងគឺនៅក្នុងការគោរពនឹងឯងណាទី1គឺក្រោកទទួលបានន័យថាយើងផ្ដល់តម្លៃផ្ដល់កិត្តិយសឲ្យគ្រូផ្ដល់កិត្តិយសឲ្យអាចារ្យផ្ដល់កិត្តិយសឲ្យអ្នកដែលមានគុណធម៌ចាស់ពុទ្ធាចារ្យសមណព្រាហ្មណ៍អញ្ចឹងយើងបានផលមកវិញគឺការគោរពរាប់អានស្រឡាញ់ពីមនុស្សជុំវិញចំណុចទី2គឺការក្រោកកលបំរើណាកលបំរើហ្នឹងគឺភាសានេះហាក់បីដូចជាសម្រាប់តែអ្នកបួសបើយើងគិតថាកលបំរើណាអ្នកបួសគេនិយាយអញ្ចឹងណាកលបំរើលោកគ្រូអញ្ចឹងទៅអានតាំងកពិតហ្នឹងគឺពាក្យនេះជាពាក្យដែលយើងប្រើគូសំណាទោះបីជាយើងមិនបាននៅជាមួយគ្រូប៉ុន្តែតាមដំណើររឿងដែលយើងសិក្សានៅក្នុងពុទ្ធសាសនាភាគច្រើនសិស្សដែលទៅសិក្សានៅអាចារ្យទីសាប្រមោកឬក៏នៅកន្លែងហ្នឹងភាគច្រើននៅជាមួយគ្រូណាអញ្ចឹងភារៈរឿងរ៉ាវនេះគឺត្រូវតកលបំរើទឹកក្តៅទឹកត្រជាក់ច្បាច់ដៃច្បាច់ជើងណាក្នុងថ្ងៃយើងគេថានៅផ្ទះម្ដាយទីទីនៅព្រៃម្ដាយថ្មួយគេណាអញ្ចឹងដល់ពេលទៅសាលាក៏ដូចគ្នាដែរនៅផ្ទះគឺម្ដាយតែមួយម្ដាយតែមួយនៅផ្ទះម្ដាយទីទីម្ដាយទីទីដល់ពេលទៅសាលាគឺឪពុករួមហ្នឹងហើយគ្រូអ្នកគ្រូហ្នឹងជាឪពុកម្ដាយទី2រួមគ្នាជាមួយនឹងមិត្តភ័ក្ដិនៅក្នុងថ្នាក់ហ្នឹងអញ្ចឹងទៅកលបំរើហ្នឹងគឺទឹកក្តៅទឹកត្រជាក់ណាទទួលជួយបើថាគ្រូមានអីកាន់រយងរជាមដើរចូលមកយើងជួបឃើញក៏យើងត្រូវជួយរំលែកគាត់អាហ្នឹងជាការកលបំរើជួយសម្រាលណាហើយថាគ្រូខ្វះខាតឬក៏មានទុកលំបាកក្នុងក្រុមគ្រូសាអីចឹងទៅណាហើយក៏យើងជាកូនសិស្សនៅក្នុងសាលាក្នុងថ្នាក់ហ្នឹងក៏អាចមើលឃើញអញ្ចឹងទៅក៏ជួយទៅណាតិចតួចណាមានប្រាក់ក៏យើងជួយប្រាក់ទៅបើថាអត់មានប្រាក់ក៏ជួយសម្ភារៈអីទៅយើងថាយើងជួយណាណាជួយគ្រូជួយដោះទុកលំបាកដល់គ្រូណាអានឹងគឺល្អសត្វតែជាធัวល្អសត្វតែជាបុណ្យជាកុសលទាំងអស់ណាអត់ដែលយើងអត់មានគំនិតអីទៅគិតអាក្រក់អីជាមួយគ្រូនឹងទេហើយចំណុចទី3គឺស្ដាប់អាវ៉ាតស្ដាប់ពាក្យបង្រៀនប្រៀនប្រដៅគ្រូអាចារ្យទាំងអស់
ណាហើយគាត់តែងតែប្រាប់ឯតាថាខ្ញុំបញ្យលខ្ញុំបង្រៀនកន្លែងណាដែលវាត្រឹមត្រូវដែលល្អហើយអ្នកទាំងអស់គ្នានឹងយកទៅណាចំណុចណាដែលមិនល្អហើយអ្នកទាំងអស់គ្នាមានគណិតដូចជាគ្រូបង្រៀនគណិតវិជ្ជាអីគាត់ប្រាប់ឯតានិយាយថាមានរបៀបមានផ្លូវដែលត្រូវដោះស្រាយតាមរូបមន្តហ្នឹងរូបមន្តគេដាក់ឲ្យមកអញ្ចឹងហើយហ្នឹងហើយណាអាបូកបេលើកជាការ៉េប្រមាណហ្នឹងគេដាក់ឲ្យមកតែប៉ុណ្ណឹងណាហើយបច្ចេកទេសនៃការបកស្រាយដើម្បីឲ្យបានលទ្ធផលហ្នឹងគឺវាមានផ្សេងគ្នាណាគ្រូគាត់បង្រៀនហើយគាត់បានប្រាប់ឯងថាបើយើងអាចរកវិធីឲ្យខ្លីជាងគាត់នឹងក៏ល្អដែរគាត់ប្រាប់អញ្ចឹងគាត់មិនប្រកាន់មិនអីថាយើងធ្វើវិញធ្វើខ្លីអីអត់ទេគាត់ថាសំខាន់គឺអាលទ្ធផលចេញមកឧទាហរណ៍ថា8គឺ8នឹងដូចគ្នាណាអាវិញនឹងរត់ដូចយើងថាទៅណាឧទាហរណ៍យើងចេញពី bullying green ទៅ Tennessee អញ្ចឹងណាណាទៅទៅអត់ដល់យើងទៅអាផ្លូវ highway ធំណា Nashville road នឹងរហូតហើយអញ្ចឹងទៅក៏បានដែរបើថាយើងឯងខ្ជិលខ្លាអាណាស់វាលរត់នោះវានេះបិទចង់កាត់វាលណាចូលភូមិអ្នកស្រុកនោះក៏មានគេមានផ្លូវឲ្យទៅតាហើយលទ្ធផលចុងក្រោយគឺទៅជុំគ្នានៅណាមួយដល់មុនមួយដល់ក្រោយវាមានដល់មុនហើយដល់ក្រោយឯងហ្នឹងហើយហើយល្បឿននៃការដល់នោះក៏វាខុសគ្នាដែរតែខ្ញុំអុយតាដាក់តាសំណួរឲ្យគឺចម្លើយមកអត់ដឹងមានបញ្ហាហ្នឹងហើយហ្នឹងហើយដល់ពេលប្រសេទៅលេខមកដាក់ចម្លើយដល់ពេលគេស៊ូដេញដោលថាធ្វើមិនអត់ចេះអាហ្នឹងគេថាយើងនឹងលួចចម្លងកូពីមកមកណាយើងត្រូវគោរពនៅក្នុងអាវាតណាស្ដាប់ដោយយកចិត្តទុកដាក់ណាឆ្ងល់សាកសួរពីព្រោះតូនទីសាសហ្នឹងគឺអញ្ចឹងឯងណាកុំឲ្យប្រមាថដូចខ្ញុំកាលណាមកភាពលើកឡើងខាងដើមអញ្ចឹងគឺប្រមាថដោយរូបសម្បត្តិណាប្រមាថដោយទ្រព្យសម្បត្តិធនធានជីវភាពរបស់គ្រូប្រមាថដោយការបញ្យលពេលខ្លះសំឡេងគាត់ខ្សោយហើយអញ្ចឹងទៅដល់ពេលស្ដាប់មិនសូវបានទេប៉ុន្តែវាមូម៉ៅអីពេលខ្លះហ្នឹងក៏អាចណាមាក់ងាយដល់គ្រូដល់ដោយសារតារឿងសំឡេងហ្នឹងក៏មានដែរណាហ្នឹងវាអាចមានរឿងច្រើនដល់ពេលមិនសូវឮផងងុយដេកប្រឡំដេកនៅខាងក្រោយហើយអញ្ចឹងវាឈ្មោះថាមិនគោរពទេហើយមួយទៀតណាបំរើការតូចតូចណាតូចតាចណាគឺជួយច្បាច់ដៃច្បាច់ជើងហ្នឹងឯងណាណាមិនទប់ដុំអីទេប៉ុណ្្នឹងគេហ្នឹងហ្នឹងជួយធរៈគ្រូណាហើយមួយទៀតហ្នឹងគឺណាស្អីទៀតគឺទី5ចុងក្រោយហ្នឹងគឺរៀនសិលសាស្ត្រដោយគោរពណាត្រូវខ្មែរយើងអញ្ចឹងហើយបានជាអ្នករៀនមន្តអាគមអីកូនចាស់គឺមានដំណំត្រូវគោរពយ៉ាងម៉េចយ៉ាងម៉េចបើយើងសង្កេតមើលទៅកណាធ្លាប់មើលអាសភុនៃគេរៀនហ្នឹងណាគេណែនាំតមភ័ក្រច្រើនគឺឲ្យគោរពក្នុងសិល5ណាណាហាមផឹកស្រាហាមលេងស្រីពេលខ្លះគេថាគ្រូខ្លះថាផឹកស្រាបាន
ប៉ុន្តែហាមប៉ះពាល់ប្រពន្ធគេរឹកសិល5ដែរប៉ុន្តែវាដាច់អសិក្ខាបទទី5នោះអាចផឹកស្រាបានប៉ុន្តែហាមរឿងប្រពន្ធគេណាអញ្ចឹងដល់ពេលយើងគិតមកនិយាយពីរឿងផ្លូវធម៌កាលណាតែអាទី5ហ្នឹងវាចូលមកដល់ខ្លួនហើយសម្រាប់ក៏កើតរួចទ្រពក៏កើតរំលោភប្រពន្ធកូនគេក៏កើតអញ្ញាកុហកក៏កើតអញ្ចឹងគេសួរថាសិក្ខាបទសិល5សិក្ខាបទណាមួយដែលមានទោសខ្លាំងជាងគេគឺរឿងស្រាហ្នឹងឯងហើយបរិសាជាងគេគឺនិយាយហ្នឹងបរិសាបើគេសួរថាសិក្ខាបទណាដែលបរិសាខ្លាំងជាងគេគឺមុសាហ្នឹងណាសមាទានសិលរួចម្ដងនេះចាប់ផ្ដើមលើករឿងនេះរឿងនោះមកនិយាយផ្លែតហ្មងណាអញ្ចឹងគឺអរគុណអរគុណគុណចាស់អរគុណញាតិញោមបងប្អូនប្រុសស្រីទាំងអស់គ្រប់រូបណាក៏លំមដល់គូសំគូដល់កាវលាលេងលេងហ្នឹងហើយចិត្ត1:50ហើយបងហ្នឹងហើយចម្រើនពរញាតិញោមនៅស្រុកខ្មែរញោមតូចញោមធំញោមអូស្មាកុយណាញាតិញោមបងប្អូនប្រុសស្រីគ្រប់រូបណាញោមកូឡាបណាសុខភាពអីយ៉ាងម៉េចហើយអញ្ជើញមកដល់ផ្ទះវិញហើយប៉ុណ្ណាហើយនៅនេះឃើញថាធ្លាក់ស្នូលណាដូចជាអត់ឃើញទេដូចស្ងាត់ហើយម៉ោង9ហើយសង្ស័យគេធ្លាក់យើងមិនដឹងឡើយដូចជាគ្នានៅខាងក្នុងហ្នឹងហើយអញ្ចឹងគឺសូមប្រមូលបុណ្យកុសលគ្រប់យ៉ាងទាំងបុណ្យកុសលដែលធ្វើបុណ្យផ្កាប្រាក់ថ្ងៃនេះផងទាំងបុណ្យកុសលក្នុងការលើកឡើងនៅធម្មទានរាត្រីនេះផងសូមប្រគេនកណ្ដាគ្រប់ព្រះអង្គចែកជូនញាតិញោមគ្រប់រូបទាំងអស់គ្រប់ទិសទីទាំងនៅក្នុងទឹកដីសហរដ្ឋអាមេរិកទាំងនៅតាមបណ្ដាប្រទេសដទៃទៀតដែលជាអ្នកអាចស្ដាប់ដឹងអាចឮនៅការចែកបុណ្យជូនបុណ្យនេះក៏សូមត្រេកអរនមោទនាទទួលដោយសោមនស្សរីករាយហើយទីបំផុតសូមបានឆាប់រត់ចាក់ទុកគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនីសាធុសាធុសាធុទុក្ខបត្តាចនិតទុក្ខភយបត្តាចនិតភយសង្កបត្តាចលិសោកាហន្តសាពេបេបានិណោសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្យមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណត្ថិសន្តិបរិង្គសុខំពមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយ Thank you very much. May all beings living in happiness and peace.I would like to pay our merit today to all of you, especially Mr. and Mrs. Teresa. មើលឈ្មោះគាត់នេះគាត់មើលដែរនេះតែមើលថា Michael Mr. Mitchell and Teresa and August.
Thank you very much that you come to join our flower, money flower today, and all people in USA that can't speak Cambodia. Yeah, I would like to pay all merit today, all of you living in happiness and peace. Thank you very much. Good night. And good morning. Good morning, Nhật Nhôm. Pro sa phot lu